Okay. Shut down your phone. Guys, I'm sorry for a lot of people. Vẫn thế này. Rồng lạc. Đi mùi. Phát tôi. Đó, mất cái điều kiện đó, mình nhớ khăn. Đó,
វាទៅយាយណាខាងគុនមិនខ្លះថាទៅយាយយ៉ាងណាគុំមកវិញយ៉ាងតែយើងនាំទៅបាគឺជាចំណាអានអានអែអានបាទលេបប្របាប្របាមនៃព្រឹត្តិការអាមួយនេះគឺសត្វពេកមកពាក្យប្របាហ្នឹងទៅណាប្របាព្រឹត្តិការអាគឺស្មើនឹងអន្តរបស់អាអន្តរបស់អាអន្តរបស់អាហ្នឹងគេហៅចំនួនករណីអីក៏ដឹងស្រោអូខេចំនួនករណីស្រោចាអន្តរបស់អាចំនួនករណីដែរលោកករណីអាចឹងប្រសុំជួយសំខាន់ដើម្បីចាប់បានចំនួនករណីអាចករណីអាចគណនាលើចំនួនករណីស្រោសរាប់អូខេចំនួនករណីស្រោអូខេលើចំនួនករណីអាចករណីអាចអូខេរកកាត់ស្រោនិយាយទៅវិញស្រោលើចំនួនករណីអាចចាំសិស្សយើងនឹងបណ្ដាគោលសង្ខេបឲ្យប៉ុណ្ណាគោលការណ៍លេខ2ឲ្យលំហាត់ជំនួសឲ្យគេដែរហើយតែថាអ្នកឡាយសរសេរអ្នកដទៃតែនៅកសិកម្មនេះមានឡាយតែចំនួនកាលនៃស្រោបគឺចំនួនកាលនៃអាចគឺសូត្រតែប៉ុណ្ណេះអ្នកបបាវិញសេសសូត្រក៏យកអាមតយានហ្នឹងណាបាទក៏ចាំគុកត្រណាមួយដែលមិនបានដល់លេខ1ក៏ត្រដាក់បាក់ទៅយ៉ាងបើចាំឲ្យរលាយបាក់ទៅយ៉ាងគាត់ទៅចុះត្រដងលេខ1អូខេតាគូខាដល់ហេនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនឹងបិចក្រហម5ដើមនឹងបិចក្រហម5ដើមខាងគេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់គេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់ទាំងពីរប្រអប់ខណ្ឌចុះបន្ទាត់សំណួរទី1រកចំនួនករណីអាចរកចំនួនករណីអាចមួយរកចំនួនករណីអាចខណ្ឌចុះបន្ទាត់សំណួរទី2រកប្របាកនៃព្រឹត្តិការណ៍រកប្របាកនៃព្រឹត្តិការណ៍ចុច2ចុះបន្ទាត់ប្រ
របាទនៃព្រឹត្តិការណ៍ចុចទីចុចបន្ទាត់ដាក់ A ទេ A ហើយចុច B បើកខណ្ឌរ៉ាហើយគូថាឲ្យថាចាំបាត់ពេញទៅណាចុចទី3បន្ទាត់យកបានបិទឃៀវទាំង4ដាក់យកបានបិទឃៀវទាំង4ដាក់ចុចបន្ទាត់ B ចុច2បើកបណ្ដាសេតឹងគ្នាមួយ A ណាចុច2បើកបណ្ដាយកបានបិទឃៀវតែ2ដើមគត់យកបានបិទឃៀវតែ2ដើមគត់យកបានបិទឃៀវតែ2ដើមគត់បាត់បណ្ដាវិញចុចបន្ទាត់ C ចុច2បើកបណ្ដាយកបានពេជ្រមានពណ៌ដូចនេះយកបានពេជ្រមានពណ៌ដូចនេះបាត់អន្តរមកចុចបន្ទាត់ D ចុច2បើកអន្តរយកបានពេជ្រក្រហមយ៉ាងតិចមួយដើមយកបានពេជ្រក្រហមយ៉ាងតិចមួយដើមយកបានពេជ្រក្រហមយ៉ាងតិចមួយដើមបាត់ផងដែរមកវិញសួរតែនេះពេជ្រទៅស្អីបាត់ពេជ្រសោស្អីចោលអូស្អីចោលរណាបាត់ស្អីនឹងចោលលើកដៃមកអ្នកស្អីចោលអូខេបាទណាស់ស្អីនឹងកោមានទេអត់មានទេណាអូខេអូខេគឺបីអត់ដាសេនឹងកោពេជ្រត្រូវទៅស្ដាប់មកកាន់ទៅស្ដាប់មកកាន់ណាក្រុមស្ដាប់មកហើយចាំប្រកាសនេះមានបិទឃៀវបិទឃៀវ10ដើមអូខេបិទឃៀវ10ដើមបិទក្រហមក្រហមរាងដើមអូខេទៅស្ដាប់មកចាំមកដាក់ដាក់វាអាហើយក៏ត្រូវសរុបព្រោះខ្លៃយើងវាទៅបានក្នុងចំនួនករណីអាណាក្បាច់ទៅស្អីវិញណាសរុប15ដើមយកប្រមាណយក4ចិត្តលំដាប់ឲ្យអត់បញ្ហាប្រមាណហ្នឹងគឺត្រូវដឹងបញ្ហាណាស់ឬគិតលំដាប់នឹងមិនគិតលំដាប់ហ្នឹងក៏អានប្រធានហើយត្រូវបែងចែកទៅបានឬគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងព្រោះបើសិនជាមិនគិតលំដាប់គេប្រើសេចបាត់សំតែបើគិតលំដាប់គេប្រើចម្លាស់ហុកគ្នាចឹងប្រហែលងប់រូបរឿងយើងចេះដឹងថាតើគិតលំដាប់ឬមិនគិតលំដាប់ហ្នឹង
ចឹងក្នុងលំហាត់យើងគេថាចាប់ព្រមគ្នាបើព្រមគ្នាតើគេដំណាក់កើតទេមិនកើតទេដូច្នេះអាហ្នឹងមិនគិតដំណាក់ទេមិនគិតដំណាក់ហើយតាំងរឿងតាំងតែដល់រូបាទៅទៅតាមចិត្តបាក់ចឹងមិនគិតដំណាក់លោកដាក់តែហើយបើមិនគេប្រដាប់គឺគេប្រើបំសំចម្ចាំងក្នុងការគិតដោះស្រាយវាគេប្រើបំសំចឹងដំបូងក៏ត្រូវស្ដាប់ចឹងហើយបានចូលសរុបទី1ដែលរកចំនួនកាអរណាតែពេលគាត់ឡើងគាត់ទៅសេតតាមស្ដាយហើយយកគំនិតនឹងទៅប្រកាសឯបឡប់គាត់ចាក់សេតទៅយ៉ាងណាតែនិយាយទេបាទរੂគំនិតទៅបើឲ្យគ្នាណាស់ចាំកាលណារកចំនួនកន្លែងអានគឺបានន័យថារកអានអេសគាត់ត្រូវយកអសរមកប្រាប់បើណាត្រូវយកអសរមកប្រាប់គឺសេតតបរាអសរមហើយគេយកពួកបញ្ញាបានប្រកបឲ្យរួចរាល់ហើយគឺសេអានអេអានអេបើណៃអានអេកានអានអេចាំមកក្នុងមកហើយប្រាវាតែតបរាគឺយក15ផាក់ត្រូនយ៉ែលហើយអានេះដល់នេះយក10នេះអានេះ15ដល់11វិញណា11ហ្វាក់ទៅយេគុណនឹង4ហ្វាក់ទៅយេតាបានណែចាស្មាតកុំមើលអត់នេះប្រទៀបគិតលេខកុំមើលទៀតក៏ចេះគិតលេខ15ចុះមកកាន់មក14ចុះមកកាន់ទៀត13ចុះមកកាន់ទៀត12ចុះមកកាន់ទៀត11គួរស្ដាប់ត្រង់ណាកាលណាចុះមិនទាន់ដល់លេខ1ប្រកាសបាត់ទៅយេហេតុអីបានស្ដាប់ត្រង់ណាព្រោះអាក្រោមមានអាហ្នឹងយល់យើងស្ដាប់តាមឯសំរួលចាំ11បាត់ទៅយេគុណណាអាលេខ4នេះត្រូវគ្រប់លេខវារំលាយបាត់ទៅយ៉ាងធ្វើម៉េចក៏បាននិយាយប្រាប់មកយ៉ាងណាដល់បីរំលាយបាត់ទៅយ៉ាងទៅម៉េចចុះម្ដងកម្មមកកម្មមកកម្មរហូតដល់ដល់លេខ1អត់ឲ្យរំលងកម្មសក់ឡើយដល់បានអូខេចាំថា4 5 2 1តោះដល់អត់ដល់លេខ1គឺរលាយបាត់នឹងបាត់ហើយអរវិជ្ជាសរុបផ្លែឃើញណាសំរុបអោបៃរួមបៃចោលវាសល់5សំរុប2ចោលវាសល់7 13អត់មានឯងសំរុបគេទេ12សំរុប14បាទបាទបាទអូខេចាប់ពេលយើងគុណគ្នាទៅគឺ1360បន្តែពេល
យោវាទៅកត់ក្នុងប្រវត្តិគោកុំយោអានេះវាបាទសម្រួលលេខណាណាឲ្យដល់អ្នកឆ្លាតគេយោអានេះគេយោអានេះទៅទៅសម្រួលគ្នាគេអត់ប៉ុណ្ណានេះតែនិយាយស្រួលគេអត់ឃើញណាស់ហ្នឹងដូច្នេះអានរបស់ឯងស្មើនឹងអង្គរ360ប្រាច់បានប្រូបាតនៃព្រឹត្តិការណ៍អាហើយក៏ដល់ចំឡងពីប្រធានមកវិញតែអាហើយហើយថាប្រពេអាហើយចំឡងពីប្រធានមកវិញទាំងអស់បាច់សរសេរណាក៏មើលគំរូសេហើយទៅប្រឡងទៅសរសេរអញ្ចឹងទៅគ្រាន់តែយកគំនិតយកអីដែលនេះមកឲ្យពេញចឹងមកទៅប្រឡងគេឲ្យខ្មៅដៃឬឲ្យជាផ្លែក្រូចខ្មែរអីយ៉ាងមិនទៅនឹងទៅផ្លែតិចតិចយើងសរសេរអសតាមនំតែគំនិតយើងប្រើហ្នឹងស្ដាយសរសេរប្រើហ្នឹងបាត់យើងមានស្អីច្បាស់លាស់មួយមានស៊ីអុយអូខេដាក់អាវតិចអីគេចលងទាំងស្រុងណាកន្លែងវែកចលងទាំងស្រុងចលងពីរលទ្ធិរបស់ថាមកថាឲ្យយកបានបានអីមួយឃៀវណាបានបីឃៀវទៀវតែបួនដើមអូខេបីឃៀវតែបួនដើមយ៉េចាំចំនួនករណីស្របរបស់វានេះនេះអាចនេះស្របគាត់ទៅមើលយើងស្រង់ហើយឃៀវទៅអស់នេះឡានមានដល់ហើយយកមកអាមានន័យថាយើងទៅសេមិនមកឲ្យខ្ញុំសេសេដល់យកមួយអនុវត្តរូបពំនំបន្សំមិនគេយកអាណានទៅខ្វះអាណានទៅខ្វះអីហ្នឹងហ្នឹងអានោះអាណាយកទៅខ្វះយកដល់ដាក់នៅលើហ្នឹងខ្វះអានេះទៀតដល់គ្នាទីដល់គ្នាដល់ដល់គួនសំអាតគួនមួយខ្វះគុណហ្នឹងគួនខ្វះអូខេចឹងស្មើហ្នឹងអើមកចុះមកដល់ខ្វះចុះមកកាន់ទី9មកកាន់អូ8មកកាន់7មកកាន់ទី6យើងមិនចាំបាច់សរសេរក៏បានយើងសរុបអាហើយបាត់ហ្មងបានសេចក្ដីយើងនេះចាំសរសេរសរសេរទៅលើសរសេរក្រោមទៅនេះហើយបើអត់សរសេរអត់អត់ទៅលើអត់ទៅដល់ណាបានពួកនេះចង់មកដល់6សរុប6ហើយទៅឈឹងបាត់ឈឹងហ្មងនៅសល់ស្អីទៅ4 8 2 1អត់អត់រលីផែដល់ត្រង់លេខ1ទៀតចាប់តាមសរុបទៀតអីសុំ4 2 10 8សរុប8 15ចាប់បាន10គុណនឹង8គុណនឹង7ប្រាប់7 3 10 21 21 10 10 210ប៉ុន្តែពេលយើងទៅកិច្ចប្រវត្តិគាត់ក៏យកណាយកអានេះយកមករួចសម្រួលទៅវាស៊ីផុយតាបានណាស់អ្នកខ្លាចគេឃើញណាស់ច
ិត្តប្រោបាកអាស្មើនឹងអញរបស់អានៅលើអញរបស់ឯងសូមគឺយកអានឹងមកប្រាងគុណ2ដល់គឺប្រាងគុណ2ប្រាងគុណ2គុណ3គុណ7ហើយយកប្រាងព្រោះយើងដឹងថាមានប្រាងដល់អាឯងនឹងមានប្រាង7 18 8ទៅរួមមួយវិញមក5ព្រួយ7ព្រួយ3ព្រួយឥឡូវសល់បានសល់តែ2អាហោមសល់18ដូច្នេះប្រូបាអារបស់យើងគឺស្មាត់2នៅលើ18អូខេប៉ុណ្ណឹងហើយ Yes ពេលដូចជាឡងទាំងស្រុងឡងទាំងស្រុងហើយបាច់ទឹកលេងវិញចឹងហ្នឹងពេលនោះវាថាម៉េចចឡងទាំងស្រុងទៅឡងតាមបាច់ដូរគ្នាដូរស្រីគេទេវាឡងតាមមកហើយចាំយើងគិតវិធីណាវាមានលេខណាម៉េចអាក្លីវាឲ្យមានលេខណាពេលនោះគេថាយកបាត់វិធីតែទីដល់គុតណែឡងតែស្រុងណាយកបាត់បិទវិធីโอเคเนียนได้ทําไงคุณพี่ก็มาเป็นพี่ยังพอสลายนั้นพอปัดใจหมดเนียนได้ท่าเอนั้นคือยกปากไห้យកបាទបាទបិទខៀវខៀវពីដើមខៀវពីដើមនឹងបាទបាក់តែគោពណ៌នឹងដល់ពេលអានឹងយើងទៅយកទៅប្រាប់ខ្លួនណានឹងគុណឬបងប្រកបតែនឹងអីគេបើក្រមកបែកក្រមកពីតាណាណែនេះយើងសួរមួយទៀតសួរថាអូបញ្ញាការឬបានអត់មិនបានទេបើឬវាមិនគ្រប់ខ្លួនតាមទេតោះនឹងប្រពីនឹងស្រ័យពីបាត់គ្រប់ខ្លួនអ្នកប្រពីនឹងស្រ័យពីមិនគ្រប់ខ្លួនអ្នកទេចឹងណាការប្រើឬប្រើនឹងនឹងវាយើងមានបញ្ហាបបន់ទៅដែរគឺណាតែចឹងណាប្រើឬទីណាប្រើនឹងតាយ៉ាត់អានវាស្នាស្អី
ចិត្តអង្គរបស់ពេលស្មើនឹងស្អីគេគៀវពីឥឡូវគៀវមានម៉ាគៀវទៀតបានសំដាក់យកម្ដងពីនឹងយកគុណនឹងយកគុណនឹងគុណណាស់បានសំក្រហមពីដែរតែក្រហមមានម៉ាប្រាំយកពីតែមកព្រៃប្រាំបើស្រាំទៅតាមមុខមួយនឹងខ្វាយមកមុខមួយនឹងខ្វាយយល់ទេវាលឿនវាត្រូវការគេលឿនចឹងស្មាដាក់ខ្វាក់ត្រូវយើដល់គ្នាបាន7ខ្វាក់ត្រូវយើគុណនឹងទីខ្វាក់ត្រូវយើគុណនឹងប្រាំខ្វាក់ត្រូវយើដល់គ្នាបាន8ខ្វាក់ត្រូវយើគុណនឹងទីខ្វាក់ត្រូវយើដល់ចុះមកកាន់មកដល់9ចុះមកកាន់ទៀតទៅដល់8ទទួលបានបាន2គុណនឹង1គុណនឹងប្រាំចុះមកកាន់ដល់4ចុះមកកាន់ទៀតដល់8ហ្វាក់ទទួលបានតែបាន2 1គឺសរុបពុទ្ធពេលបាក់ត្រូវប្រាំគុណនឹង9គឺពីបាក់ត្រូវប្រាំគុណនឹង2ហើយ45 10 10 450ទៅទៅបាច់ប្រាំហ្នឹងប្រោបាបេស្មាណាអន្តរបស់ពេលើលើអន្តរបស់ឯងគឺស្មាណាយន់ប្រាអា9ហ្នឹងប្រហែលទៀតអំរួល3 3ប្រាំ2នេះប្រាំអរគុណដែលបាន3 5 7ដល់យើងនោះ5 7 13 8អាអត់ឯងទេណាសំរួល5ឆ្វាយ3ឆ្វាយអាហើយឃើញប្រមាណអាលើវិនសាសាសតអាក្រោម91ដូច្នេះប្របាក់ពេស្មាក់ណាប្របាក់ពេស្មាក់30មកលើ91ហើយដល់សារបងគេហាងកាជូប្រហែលចិត្តទៅទូសុភីអីទេក៏ណាអែនលោកប្របាក់សេរោគប្រាក់សេប្រអានវាសេនេះរោគប្រាក់សេអាសេហ្នឹងហើយយកបានបិទបិទគេបិទមានព័ត៌ដូចនេះព័ត៌ដូចគេប្រកបនៃនេះអានេះប្រកបនៃនេះគេថាយកពួនតាមានពួនដូចគ្នាអូលិហាគូមានណាគ្រូកោសិស្សពួនអ្នកចេញទៅក្រៅមានភេទដូចគ្នាអាពួកយើងថាមានន័យថាម៉េចមានន័យថា
ួនក៏បានរឿងក៏ស្រីចាក់ួនក៏បានមិនមែននឹងទេក៏មិនមែននឹងទេបើនឹងវាប្រែទៅជាប្រាំបីអ្នកតែគូអោយទៅចាក់ួនអ្នកទេចឹងហេតុដូចនេះគឺប្រុសចាក់ួនក៏បានឬក៏ស្រីចាក់ួនក៏បានចឹងប្រហែលដាច់ខាតទៅប្រៃស្ដាប់បានតែឮនឹងទេគេគោមានន័យថាសេណយកបានបិទគៀវទាំងឯងបិទគៀវគៀវទាំងគួនដាក់ឬឬបានមែនណាឬមករឺបែកអែនរឺបែកក្រហមបែកក្រហមតែគួរដាក់រឺបែកក្រហមតែគួរដាក់ណែចិត្តខាងរបស់វាបែកដល់ផ្សេងណាអានរបស់សេនេះបិទគៀវតែមួយណាក៏មិនបិទគៀវសរុបឯណាតាយកមួយតែណាយកមួយឬឬមិនឬអូបោបោក៏ហោមានណាបានយកបាន4បានយក1អាក្រោបយក4មានគេថាដល់បានបាន210 210ហើយអា5យក4នេះគេទៅវិញបានចឹងស្មើនឹង215ចឹងប្រវាសេស្មើនឹងអានសេនៅលើអានរបស់ឯងក៏យកតាយក215ចែក5ព្រោះអានឯងមានលេខ5 5គុណ7គុណឯងចំចឹងយកអានេះចែក5បានព្រោះលេខ5ចំចែក5 5ចែកទៅបាន43ចឹងក្រាស់គឺចែក5គោលងចឹងណាឆ្វាយ7 18 8សម្រួល5ឆ្វាយបាទឈើនៅរសាស43លើ200ប្រមាណ278ដូច្នេះប្រូបាសេស្មើនឹង43លើ278បរិយាយបាទសរសេរព្រឹត្តិការណ៍ដែលតាមស្រង់មកយកបាទយកបាទអូខេបិទក្រហមក្រហមយ៉ាងតិចយ៉ាងតិចមួយតា
យ៉ាងតែមួយដែរគាត់យកពាក្យយ៉ាងតែយ៉ាងច្រើនហ្នឹងអាហ្នឹងទៅមើលតែប្រឡងគេថាដាក់សំណួរចិត្តដែរគាត់ថាដាក់ពាក្យប្រាពាក្យយ៉ាងតែច្រើនហ្នឹងយ៉ាងតែមានអីថ្មីមានន័យថាព្រោះយើងកត់ន័យអតិនេះយ៉ាងតែមានន័យថាគេបាត់ផ្នែកខាងក្រោមឡើងទៅលើមកឡើងតែក្រោមអត់ឲ្យក្រោមហាត់ការទេយើងថាថាទៅលឿនទៅទេជាព្រោះតែកាទុយពីថាប្រតិកាទុយពីពីអាទៅតាមទេថាប្រតិកាពីគ្រឿងមានបបរបស់ផលាស្មារមួយចិនិតប្រតិកាពីទុយមានបបរបស់វាស្មារមួយចិនិតដូចស៊ីកាឯអេបបរឯស្មារមួយចិនិតចាប់ដូចគ្នាចាប់ដូចគ្នាចាំអរុបាទេមកហើយមួយដល់ប្របាទេគឺស្មើនឹងមួយដល់ប្របាអាហើយបងប្អូនអាយដឹងហើយណាស្មើហើយណាប្របាអាគឺ13ស្មើនឹងមួយដល់2ហ៎នៅលើ13ទៅតម្រូវទៅបែរនោះ13ដល់វាសិន11លើ10ហើយចូលណែប្របាទេមកណាដាក់មួយនៅលើអញ្ចឹងវាអាចជិះចឹងរហូតមក
គឺអាចជាចិត្តរបស់ព្រះអង្គចាប់ពុទ្ធកម្មាសែកជើងចុងកម្មាសែកជើងខ្ញុំនិយាយមកចែកចប់ដល់លេខ1អានមកណាស់1អានដល់1គុណណាស់អានដល់2ចប់ប្រហូតដល់ចប់ទៅដល់8 2 1ពេលអាចជួយផុតណាស់ដល់លេខ1អាហ្នឹងអស់បាត់រយៈលេខបាទជួយនឹងបាត់ដល់លេខ1ទេអត់រត់ទេនៅបាត់រយៈព្រោះថាបានថាជាចប់ចាំសាជឿនឹងប៉ុណ្ណឹងហូរសង្ខេបអរប៉ុណ្ណឹង
្រាប់លេថៃឲ្យលំហាត់ជំនួសថៃពីគេតែតែណាកាលមានឡានទៅពេលអ្នកតៃអ្នកតៃនៅទៅសេតាមគ្នាមួយអ្នកឡានតែក្រុមកាលមានស្រាប់ទៅក្រុមកាលមានអាពូនខែប៉ុណ្ណេះអ្នកបបាវិញចាំក៏យកអាបត្តិយ៉ាងហ្នឹងហើយបើប្រចាំពុកត្រណាមួយដែលមិនតាន់ដល់លេខ1ក៏ត្រូវដាក់បត្តិយ៉ាងបើចាំឲ្យរលីងបត្តិយ៉ាងបើទៅចុះទៅដល់លេខ1អូខេតាគូហាអេនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនិងបិចក្រហម5ដើមនិងបិចក្រហម5ដើមខាងគេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់គេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់ចេញពីប្រអប់ខណ្ឌចុះបន្ទាត់សំណួរទី1រកចំនួនករណីណារកចំនួនករណីណាមួយរកចំនួនករណីណាខណ្ឌចុះបន្ទាត់សំណួរទី2រកប្របាកនៃព្រឹត្តិការណ៍រកប្របាកនៃព្រឹត្តិការណ៍ចុះ2ចុះបន្ទាត់ប្របាកនៃព្រឹត្តិការណ៍ចុះ2ចុះបន្ទាត់ក្រដាស់ A ដែរ A ហើយចុះ2បើកបណ្ឌរៈហើយគូថាឲ្យដាក់ចំបាត់ពីទៅណាតែទីបាបរៈយកបានបិជឃៀវទាំង4ដើមយកបានបិជឃៀវទាំង4ដើមចុះបន្ទាត់ B ចុះ2បាបរៈសេតឹងគ្នាមួយអានតែទីបាបរៈយកបានបិជឃៀវតែ2ដើមគត់យកបានបិជឃៀវតែ2ដើមគត់ជាបានទៀវតែ2ដើមបាត់បានរៈវិញចាប់បន្ទាត់ C ចុច2បាត់បានរៈយកបានបិចមានពណ៌ដូចគ្នាយកបានបិចមានពណ៌ដូចគ្នាបាត់បានរៈមកវិញចាប់បន្ទាត់ D ចុច2បាត់បានរៈយកបានបិចក្រហមយ៉ាងតិចមួយដើមយកបានបិចក្រហមយ៉ាងតិចមួយដើមយកបានបិចក្រហមយ៉ាងតិចមួយដើមបាត់បានណាមកវិញសួរតែនេះ
បិចទៅស្អីបាទសោស្អីចោរណាខ្លះស្អីនឹងចោលើកដៃមិនអ្នកស្អីចោអូខេបាទណាស់ស្អីនឹងកោមានទេអត់មានទេណាអូខេអូខេគឺបិចសាសេនកោពេតសាសស្ដាប់មកកានស្ដាប់មកកានកាព្រមស្ដាប់មកហើយចាំធ្វើការនិយាយមានបិទភៀវបិទភៀវដល់ដើមឯបិទភៀវដល់ដើមបិទក៏ហោះសុខក្រហមសម្រាប់ដើមអូខេស្រង់ហើយមកចាំមកដាក់ដាក់វាអត់ហើយក៏ត្រូវសរុបព្រោះខ្លួនយើងវាទៅបាក់ក្នុងចំនួនករណីណាណាក៏បានទៅស្អីណាសរុប15ដើមយកប្រមាណយក4ចិត្តរំដាប់ឲ្យអត់បញ្ហាប្រូបាណាក៏នឹងប្រកាសបញ្ហាណាស់ឬគិតលំដាប់នឹងមិនគិតលំដាប់ហ្នឹងក៏អានប្រធានហើយត្រូវបែងចែកទៅបានឬគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងព្រោះបើសិនជាមិនគិតលំដាប់គេប្រើសេចក្ដីបាត់សំតែបើគិតលំដាប់គេប្រើចម្លាស់ហុកគ្នាចឹងប្រមាណនាំរូបរឿងយើងចេះដឹងថាតើគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងចឹងក្នុងលំហាត់យើងគេថាចាប់ប្រងគ្នាបើប្រងគ្នាតើគេបំដាក់កើតទេមិនកើតទេដូច្នេះអាហ្នឹងមិនគិតប្រងថាទេមិនគិតប្រងថាហើយដល់រឿងដល់តែដល់ប្រវាងទៅប្រែងចែកបាក់ចឹងមិនគិតប្រងថាអូខេលំដាប់តែហើយបើមិនគិតប្រថាគឺគេប្រើបានសំយ៉ាងណាក្នុងការគិតដោះស្រាយនេះគេប្រើបានសំចាំដំបូងក៏ត្រូវស្ដាប់ចឹងហើយបានចូលសំរួលទី1គេឲ្យរកចាំនួនកាក់អរណាតែពេលគាត់ឡើងគាត់ទៅសេតតាមស្ដាយហើយយកគំនិតនឹងយកទៅប្រាតែប្លោះគាត់ចាក់សេតទៅយ៉ាងណាកម្មវិធីទេមិនបាច់រੂគំនិតទៅបើឲ្យគេណាស់ហេតុចាំកាលណារកចំនួនកន្លែងអាគឺបានន័យថារកអាសគាត់ត្រូវយកអាសរមកប្រាបើណាត្រូវយកអាសរមកប្រាគឺសេតដាក់ប្រាអសរោហើយគេយកពួនបញ្ញិកបាទរំលឹកឲ្យមួយរាល់ហើយគឺសេអិនអេ
បាទអានេះកាន់អានេះអេចាំម៉ៃរូបមិនណាហើយប្រាវិតដល់ប្រាគឺយក15ផាក់ត្រូយែលហើយអានេះដល់នេះយក10នេះអានេះ15ដល់11វិញណា11ផាក់ត្រូយែលគុណនឹង4ផាក់ត្រូយែលតាបានណែចាស្មាគំរអានេះប្រតិបគិតលេខគំរទីកាច់ចែកគិតលេខ15ចុះមកកម្ម14ចុះមកកម្មទៀត13ចុះមកកម្មទៀត12ចុះមកកម្មទៀត11គួរស្គប់ត្រង់ណាកាលណាចុះមិនទាន់ដល់លេខ1ប្រកាសបាត់ទៅយើងហេតុអីបានស្គប់ត្រង់ណាព្រោះអាក្រោមមានអាណាយល់យើងស្គប់ដល់ពេលសម្រួលចាំ11ផាក់ត្រយែលគុណណាអាលេខ4នេះត្រូវក្រុមលេវីក្រុមលេផាក់ត្រយែលធ្វើម៉េចក៏បាននិយាយប្រាប់អញ្ញាណថា13រំលេផាក់ត្រយែលទៅម៉េចចុះម្ដងកម្មកម្មកម្មរហូតដល់លេខ1អត់ឲ្យរំលងកម្មសក់ឡើយដល់បានអូខេចាំបាន4ไป2 1ក៏ទៅអត់ដល់លេខ1គឺរលីងបាត់នឹងបាត់ហើយឥឡូវនេះយើងសរុបបាត់ឃើញណាសំរុបអោបាយរួមបាយចោលទៅសល់5សរុប2ចោលទៅសល់7 13អត់មានឯងសរុបគេទេ12សរុប9បាត់បាត់បាត់ចាប់ពេលយើងគុណគ្នាទៅគឺ1360ប៉ុន្តែពេលយកវាទៅកត់ក្នុងប្រវត្តិគុំជួយអានេះវាបាទសម្រួលលេខណាស់ហើយដល់អ្នកខ្លះគេយកអានេះគេយកអានេះទៅទៅសម្រួលនេះគេអត់យកអានេះទេតែគេស្រួលយើងចេះអត់ឃើញណាស់ហ្នឹងដូច្នេះអានរបស់ឯងស្មើនឹងអូនបាយរត់ហត់ប្រាច់បានប្រូបាតនៃព្រឹត្តិការណ៍អាហើយក៏ដល់ចំឡងមិនខំពីបទានមកវិញតែអាហើយគេថាក៏ពេលអាហើយចំឡងពីបទានមកវិញទាំងអស់មិនសរសេរណាក៏មើលគំរូសេរហើយតើបឡងទៅទៅយ៉ាងចិត្តក្រំតែយកគំនិតយកអីដែលនេះគាត់ពេញចិត្តមិនតែបឡងគេឲ្យស្មាដៃឬឲ្យជាផ្លែក្រូចឆ្មាអីយ៉ាងមិនទៅនឹងដល់ផ្លែនេះទៅយើងសេះអសតាមនោះតែគំនិតយើងប្រើហ្នឹងស្ដែងក៏សេះប្រើហ្នឹងបាត់យើងមានស្អីច្បាស់លាស់មួយយើងស៊ីអត់អូខេតាអាទេអីគេចឡំទាំងស្រុងឡើងកន្លែងវែកចឡំទាំងស្រុងចឡំពីសាធិរុខាមកតែយកបានបានអីទៅគៀវនឹងតាមបានបិញគៀវគៀវតែ4តើ
Right. Thank you. Yes. ចាំចំនួនករណីស្រោបរបៀបនេះនេះអាចនេះស្រោបគាត់ទៅមើលយើងស្រោបហើយគៀវទៅអស់នេះឡានមានដាក់ហើយយកម៉ាមានន័យថាយើងសរសេរមិនគេសេសេដាក់យកមួយអនុវត្តរូបមន្តបន្សំមិនគេយកអានទៅខ្វះអានទៅខ្វះអីណាស់ដល់ណាអអានណាយកទៅខ្វះយកដកដាក់នៅលើហ្នឹងខ្វះអានេះទៀតដកគ្នាគេដកគ្នាដកដកគួនសមានគួនមួយខ្វះគុណហ្នឹងគួនខ្វះអូខេអញ្ចឹងស្មានហ្នឹងអើម៉េចចុះមកដកខ្វះចុះមកកាទី9មកកាំហើយ8មកកាំ7មកកាំទៀត6យើងមិនចាំបាច់សរសេរក៏បានយើងសរួលអាហើយឲ្យបាត់ហ្មងបានតែចិត្តយើងនេះចាំសរសេរទៅសរសេរទៅលើសរសេរក្រោមទៅនេះហើយបើអត់សរសេរអត់អត់ទៅលើអត់ទៅក្រោមណាបានគួរគេចុះមកដល់6សរួល6ឲ្យទៅឈឹងបាត់ឈឹងហ្មងនៅសល់ស្អីទៅ4 8 2 1អត់អត់រលីរលីផាស់ហើយដល់ត្រង់នេះ1ទៀតចាប់តាមរួលទៀតគឺសុំ4 2 10 8ចូលរួម1 8 15ចាប់បាន10 1 2 8 1 2 7 7 8 10 21 21 10 10ណា210ប៉ុន្តែពេលយើងទៅកិច្ចប្រប៉ាក៏ពុំយកណាយកអានេះយកមករូបសម្រួលទៅវិស័យផាច់ដាក់បានណាអ្នកខ្លាចគេឃើញចិត្តប្រប៉ាអាស្មើនឹងអញរបស់អានៃលើអញរបស់ឯងសូមគឺយកអានេះមកប្រាងគុណ2ដល់គឺប្រាងគុណ2ប្រាងគុណ2គុណ3គុណ7ហើយយកប្រាងព្រោះយើងដឹងថាមានប្រាងបាទអត់ឯងនឹងមានប្រាង7 13 8ទៅរួមមួយព្រៃម៉ាប្រាងព្រិច7ព្រិច3ព្រិចឥឡូវសល់ប្រហែលសល់តែ2អាចអស់សល់18ដូច្នេះប្របាក់អារបស់យើងគឺស្មាត់ពីក្នុងលើ18អូខេប៉ុណ្ណឹងហើយ Yes ពេលគឺចឡងទាំងស្រុងឡងទាំងស្រុងហើយបាច់កិតលេងវាចឹងហ្នឹងវិញនោះវាថាម៉េចច្រឡំមិនស្រស់ពុយឡប់ថាបាច់ដូរគ្នាដូរស្រីគេទេវាឡប់បានមកហើយចាប់យើងកិតវិធីណាវាមានលេងថាម៉េចអាគ្លីគេឲ្យមានលេងថាម៉េចពេលហ្នឹងគេថាយកបាតវិធីតែទីដាក់គុតណែច្រឡំតែស្រស់ណាយកបាទបិទទៀត
តែទីដាក់โอเคเนียนได้ทำไงเพื่อที่เพื่อมาเป็นที่อยากขอสลายนั้นขอปัจจัยของเนียนได้ทำในนั้นคือโยบาอะไรโยบาบ้านไม่เขียวเกี่ยวปีตาเกี่ยวปีตาหนึ่งตาตาแดงโอ้โหหนึ่งตาเป๊ะอันนั้นเยอะไปเยอะแต่ปลาคนก็นั้นหนึ่งคนรึบบอกก็แดงหนึ่งไอ้เก๋เฟ้กระหอบเป็นกระหอบปีต่างๆแม่นี่ยังสู้เจ็ดสู้แต่ว่าไปยังตาเรื่องบ้างมันตามได้ตาเรื่องเวียมันของคนตามได้ตอนหนึ่งประปีหนึ่งสไลปีผ่านตัวคนเนี่ยประปีหนึ่งสไลปีมันตัวคนเนี่ยចឹងណាការប្រើរឿងប្រើនឹងនឹងវាយើងមានបញ្ហាបរិបទតែដែរគឺណាតែគឺថាប្រើរឿងទីណាប្រើនឹងបាទយ៉ាងអានមានសមាស័យចឹងអានរបស់ពេលស្មារតីស្អីគេเคี้ยวปีแล้วเคี้ยวเนี่ยมาเคี้ยวเองวันซ้ำตัดโยมมาดอกปีนั่งยักษ์คนนั่งยักษ์คนนั่งยักษ์คนคนนั่งวันซ้ำกระหอบปีตาแตกเอาไม่มารังโยมปีจะมาเป็นกระหอบกับซ้ำเป็นตามหนูเมื่อนั่งไปงั้นหนูเมื่อนั่งไปโยนะเดือดเลือดเดือดการเงินเดือดจังสมาดอกฝาตัวใหญ่ดอกเนี่ยมันต้องไว้ฝาตัวใหญ่คุณหนึ่งตีหัวใหญ่คุณหนึ่งต้องรางฝาตัวใหญ่ดอกเนี่ยมันไว้ฝาตัวใหญ่คุณหนึ่งตีฝาตัวใหญ่ดอกจ้องมองการมาดอกหมุนจ้องมองการที่จะดอกไหวตัวบ้านมาเรียนปีคุณหนึ่งหมุนគុណនឹងប្រាំចុះមកកាន14ចុះមកកាន់ទៀត13ហ្វាក់រូបាទតែបាន2 1គឺសម្រួលពុទ្ធពេលបាទចុះប្រាំគុណនឹង14រូបពីរបាទចុះប្រាំគុណនឹង2ឃើញ45 10 450ពេលប្រាំបាច់ប្រាំណាប្រោបាបេស្មារតីអរិយបពេ
នៅលើអង្គរបស់ឯងគឺស្មានយន្តប្រាអា9របស់ឯងទៀតសំរួល3 5 2 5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 
អាអានឯងណាសំរួល5ឆ្វាយ3ឆ្វាយអាហើយឃើញប្រមាណអាលឺមានតែសស្រាក់ណាក្រោម91ដូច្នេះប្របាក់ពេលស្មាក់ណាប្របាក់ពេលស្មាក់30 - 91 ហើយដែលសារបងគេហៅតែយកប្រហែលចិត្តទៅទស្សនីទេណាអែលោកប្រវត្តិសេអានណាណារោគប្រវត្តិសេក៏អានវាអសេទៅទៀតអេរោគប្របាក់សេអាសេហ្នឹងម៉េចយកបានបិទបិទគេបិទមានព័ត៌ដូចគ្នាព័ត៌ដូចគ្នាគេប្រកាសនៃនេះដាក់អាហ្នឹងប្រកាសនៃនេះដាក់គេថាយកពួតតាមនឹងពួតដូចគ្នាអូលីហាពួកអ្នកណាគ្រូកោសិស្សពួតអ្នកចេញទៅក្រៅមានភេទដូចគ្នាអាពួកយើងណាមានន័យថាមានន័យថាសរុបចាក់ពួតក៏បានរឿងក៏ស្រីចាក់ពួតក៏បានមិនមែននឹងទេគាត់ថាមិនមែននឹងទេបាននឹងវាប្រែទៅជាប្រហែលអ្នកតែគូអោយទៅតែ4អ្នកទេចឹងហេតុដូចនេះគឺប្រុសតែ4ក៏បានឬក៏ស្រីតែ4ក៏បានចឹងប្រើឬដាច់ខាតទៅប្រើស្ដាប់បានតែឬនឹងទៅគេគោមានន័យថាសេនាយកបានបិទគៀវទាំងឯងបិទគៀវគៀវទាំងគួនដាក់ឬលើមិនមែនទេលើមកលើបិទតែរឺបិទក្រហមបិទក្រហមតែគួរតារឺបិទក្រហមតែគួរតែចិត្តហັນរបស់វាបែកដល់ប៉ះស្រីណាអើកែតាអន្តរបស់សេ
មួយចាមកយកមួយឬមួយនេះអូបោបោកោហោមានណាបាទយកបាទមួយមួយបាទយកមួយអាកាប់យកមួយមាននេះគេថាដល់បាទបាទពីដល់ដល់ដល់ពីរត់ដល់ហើយអា5យក4នេះគេទៅវិញ5ចឹងស្មើនឹង215ចឹងព្រមបាទសេស្មើនឹងអង្គសេនៅលើអង្គរបស់អេចូលយកបាទយក215ចែក5ព្រោះអាអានឯងមានលេខ5 5គុណ7គុណឯងចឹងចឹងយកអានេះចែក5បានព្រោះលេខ5ចុះចែក5 5ចែកទៅបាន43ចែកនំ5ជិះចែក5គោលនំចឹងណាឆ្វាយបាទ7 13 8សម្រួល5ឆ្វាយបាទឈើនំរបស់43លើ200ប្រហែល278ដូច្នេះប្រូបាក់សៃស្មើនឹង43លើ273បងប្អូនអាចបាទសរសេរព្រឹត្តិការណ៍នេះតាមសំមោលយកបាទយកបាទអូខេបិទក្រហមក្រហមយ៉ាងតិចណាយ៉ាងតិចមួយតាយ៉ាងតិចមួយតាគាត់យកពាក្យយ៉ាងតិចយ៉ាងច្រើនហ្នឹងអានេះទៅមើលចាប់ប្រឡងគេសាដាក់សំណួរចិត្តណែអានេះសាដាក់ពាក្យប្រាពាក្យយ៉ាងតិចយ៉ាងច្រើនណាយ៉ាងតិចមានអីថ្មីមានន័យថាយើងយកអត្ថន័យយ៉ាងតិចនេះយ៉ាងតិចមានន័យថាគេបាត់ផ្នែកខាងក្រោមឡើងទៅលើមកខាងតែក្រុមអត់ឲ្យក្រុមហាត់ការទេយើងតែតែមកទៅលឿនអើអេជាព្រឹត្តិការណ៍ទុយទីណាព្រឹត្តិការណ៍ទុយពីពីអាគាត់ដឹងទេថាព្រឹត្តិការណ៍ពីគ្រុលនេះបងប្អូនប្រវត្តិមកណាស្មើមួយចិនិចព្រឹត្តិការណ៍ពីគ្រុលនេះបងប្អូនប្រវត្តិមានស្មើមួយចិនិចដូចស៊ីងការ៉េអេបងប្អូនការ៉េស្មើមួយចិនិចចាំដូចគ្នាចាំទៅទីចាំចាំហៅប្រូបាដេមកឯងមួយដល់ប្រូប្រូបាដេគឺស្មើនឹង1ដល់ប្រូបាអាហើយប្រូបាអានឹងហ្នឹងថាហ្នឹងប្រូបាអាគឺ13ស្មើនឹង1ដល់2ហ៎នៅលើ13ទៅតម្រូវទៅបាយនោះ13ដល់21លើ10ចូលណែប្រូបាទេស្មើនឹង
ដាក់មួយនៅដាក់បាទc and h a n e m a n a n
ណាចាំរូបផងស្អីអែបាត់សំម៉េចណាចាំបានដែរស្រេចដាក់ណាចាំម៉ាបើនិយាយអីក៏យ៉ាងនេះដែរយើងអាចបាត់ទៅដែរចឹងហើយបានរូបបាត់ទៅដែរមកពីក្នុងរបាក់ទាំងប្រាបាត់ទៅដែរនឹងយកអានទៅបាត់ទៅដែរទៅមកវាយកដល់អត់ទៀតណាកណ្ណាដល់មកយកវាដល់អត់ទៀតមានខាន់ដល់អែបាត់ទៅដែរហើយខាងគុណហ្នឹងអែថាទៅដែរចឹងទៅមកវិញដែរតែយើងក្នុងរបាក់គឺជាចំណអានអានអែបាត់លេបroba roba នៃព្រឹត្តិការណ៍អាមួយនេះគឺសំពេចមកពាក្យ roba ហ្នឹងណា roba ព្រឹត្តិការណ៍គឺស្មារតីអន្តរបស់អាអន្តរបស់អាអន្តរបស់អាហ្នឹងគេហៅចំនួនករណីអីក៏ដឹងចំនួនករណីស្រោចាំបើឯងចំនួនករណីដែរលោកករណីអាចឹងទៅសុខជាសោកម៉ែដើម្បីចាប់ដល់ចំនួនករណីអាចករណីអាចកណាលើចំនួនករណីស្រោសរោអូខេចំនួនករណីស្រោលើចំនួនករណីអាករណីអាចអូខេចំនួនករណីស្រោនិយាយទៅវិញស្រោលើចំនួនករណីអាចចាំសិស្សយើងនេះបានគូសង្ខេបឲ្យប៉ុណ្ណាប្រាក់លេខហើយឲ្យលំហាត់ជំនួសហើយគេតែតែថាអានឡាញទៅទេអ្នកតែអឺអ្នកតែនៅទៅតាមគ្នាមួយអ្នកឡាញតែជំនួសកាលនៃស្រោបទៅជំនួសកាលនៃអានទៅតែតែអ្នកបបាវិញតែក៏យកអាមតយ៉ាងហ្នឹងហើយក៏ប្រចាំពុកក្រណាមួយដែលមិនបានដល់លេខ1ក៏ត្រូវដាក់បាក់ក្រយ៉ែបើចាំឲ្យរលីងបាក់ក្រយ៉ែក៏ទៅចុះទៅដល់លេខ1អូខេតាគូថាទេនៅក្នុងប្រអប់មួយមានបិចឃាវ10ដើមនៅក្នុងប្រអប់មួយមានបិចឃាវ10ដើមនិងបិចក្រហម5ដើមនិងបិចក្រហម5ដើមខាងគេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់គេយកពេជ្រ4ដើមប្រងគ្នាដោយចែកដំចេញពីប្រអប់ចេញពីប្រអប់ខណ្ឌ
ចុះបន្ទាត់សំណួរទី1រកចំនួនករណីណារកចំនួនករណីណាមួយរកចំនួនករណីណាបានចុះបន្ទាត់សំណួរទី2រកប្របាកនៃព្រឹត្តិការណ៍រកប្របាកនៃព្រឹត្តិការណ៍ចុចពីរចាំបន្ទាត់ប្របាកនៃព្រឹត្តិការណ៍ចុចពីរចាំបន្ទាត់ដាក់ A ទេ A ហើយចុចពីរបើកបណ្ឌរៈទេហើយគូថាឲ្យថាចាំបាត់ពេញទៅណាចុចពីរបើកបណ្ឌរៈយកបានពេញឃៀវទាំង4ដងយកបានពេញឃៀវទាំង4ដងចុចបន្ទាត់ B ចុចពីរបើកបណ្ឌរៈសេតឹងគ្នាមួយអានចុចពីរបើកបណ្ឌរៈយកបានពេញឃៀវតែ2ដងគត់យកបានពេញឃៀវតែ2ដងគត់យកបានពេញឃៀវតែ2ដងគត់បាត់បានដាក់វិញចុះបន្ទាត់ C ចុច2បើកបណ្ឌរៈយកបានពេជ្រមានពណ៌ដូចគ្នាយកបានពេជ្រមានពណ៌ដូចគ្នាបាត់បានដាក់មកវិញចុះបន្ទាត់ D ចុច2បើកបណ្ឌរៈយកបានពេជ្រក្រហមយ៉ាងតិចមួយដើមយកបានពេជ្រក្រហមយ៉ាងតិចមួយដើមយកបានពេជ្រក្រហមយ៉ាងតិចមួយដើមបាត់ផងដែរមកវិញសួរតែនេះពេជ្រទៅស្អីបាត់ពេជ្រសោស្អីចោលអូស្អីចោលរណាបាស្អីនឹងចោលពេជ្រដៃមិនអ្នកស្អីចោលអូខេបាទណាស់ឯងកោមានទេកាមានទេណាអូខេអូខេគឺបិទអត់ដាស់ឯងកោពេកតាមដែរទៅស្ដាប់អាកាសទៅស្ដាប់អាកាសណាក្រុមស្ដាប់មកហើយចាំប្រកាសនិយាយមានបិទភៀវបិទភៀវដល់ដែរហើយបិទភៀវដល់ដែរបិទក៏ហោក្រហមក្រាំងដើមអូខេទៅស្រង់មកចាំមកបានដឹងវាអត់ហើយទៅត្រូវសរុបព្រោះក្រោយយើងវាទៅប្រាក់ក្នុងចំនួនករណីអាណាក្បាច់ប្រសិទ្ធណាសរុប15ដើមយកប្រមាណយក4ចិត្តលំដាប់ឯអបញ្ហាប្រមាណហ្នឹងគឺត្រូវបើកបញ្ហាណាឬក
ិតលំដាប់នឹងមិនគិតលំដាប់ហ្នឹងព្រោះអានប្រធានហើយត្រូវបែងចែកឲ្យច្បាស់ឬគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងព្រោះបើសិនជាមិនគិតលំដាប់គេប្រើសេចបាត់សំតែបើគិតលំដាប់គេប្រើចម្លាស់ខុសគ្នាចឹងព្រោះបាក់ងប់រូបរឿងយើងចេះដឹងថាតើគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងចែកក្នុងលំហាត់យើងគេថាចាប់ព្រមគ្នាបើព្រមគ្នាតើគិតលំដាប់កើតទេមិនកើតទេដូច្នេះអាហ្នឹងមិនគិតលំដាប់ទេមិនគិតលំដាប់ហើយដល់រឿងហ្នឹងតែម្ដងព្រមបានទៅទៅបែងចែកច្បាស់ចឹងមិនគិតលំដាប់អូខេលំដាប់តែហើយបើមិនគិតលំដាប់គឺគេប្រើបានសំចម្ចាំងក្នុងការគិតដោះស្រាយនេះគេប្រើបានសំចឹងប្រព័ន្ធក៏ត្រូវស្ដាប់អញ្ចឹងហើយបានចូលសំរួលទី1ក្រៅរកចំនួនកាក់អរណាអាប់ពេលឡានគួរទៅសេតាមស្ដាយហើយយកគំនិតនឹងទៅប្រប៉ាទៅប្លោកគួរចាក់សេតាមយ៉ាងណាកានិតទេមកយូរគំនិតទៅតាមអ្វីយ៉ាងណាហេចាំកាលណារកជំនុំកន្លែងណាគឺបានន័យថារកអានអេសគាត់ត្រូវយកអសរមកប្រាប៉ុណ្ណាត្រូវយកអសរមកប្រាគឺសេដាក់ប្រាអសរពហើយគេយកពួនបាញ់នឹងបបាក្រុមកត់ឲ្យមួយរាល់ហើយគឺសេអានអេអានអេបាទអានអេកានអានអេអេចាំម៉ៃគ្រូមកមែនហើយប្រាវាតែដាក់ប្រាគឺវាយក10ក្រាមផាក់ត្រូនយ៉ែលហើយអានេះដល់នេះវាដល់នេះអានេះ15ដល់11វិញណា11ហ្វាក់ទ្រយគុណនឹង4ហ្វាក់ទ្រយតាបានណាចាស្មាតកុំមើលអត់នេះប្រទៀបគិតលេខកុំមើលទៀតចែកចែកគិតលេខ15ចុះមកកម្មមក14ចុះមកកម្មទៀត13ចុះមកកម្មទៀត12ចុះមកកម្មទៀត11គួរស្ដាប់ត្រង់ណាកាលណាចុះមិនទាន់ដល់លេខ1ត្រដាក់ហ្វាក់ទ្រយហេតុអីបានស្ដាប់ត្រង់ណាព្រោះអាក្រោមមានអាហ្នឹងយល់យើងស្ដាប់តាមឯសំរួលចាំ11ហ្វាក់ទ្រយគុណណាអាលេខ4នេះត្រូវគ្រប់លេខវារំលេះបាក់ប្រយ័ត្នធ្វើម៉េចបបាននិយាយប្រាប់អានេះណាដល់បីរំលេះបាក់ប្រយ័ត្នទៅម៉េចចុះម្ដងកម្មមកកម្មមកកម្មរហូតដល់លេខ1អត់ឲ្យរំលងកម្មសក់ឡើយដល់បានអូខេចាំបាទ4 5 2 1តោះអត់ដល់លេខ1គឺរលេះបាក់នឹងបាក់ហើយអរិយជាសរុបបាទឃើញទេសរុប
អោបៃរូបបៃចោទិសប្រាំសរុប2ចោទិស7 18អត់មានឯងសរុបគេទេ12សរុប14បាទបាទបាទអូខេចាប់ពេលយើងគុណគ្នាទៅរួចមក1360ប៉ុន្តែពេលយកវាទៅគិតក្នុងប្រវត្តិពុកខ្ញុំយកនេះវាបាទសម្រួលលេខណាហើយដល់អ្នកខ្លាគេយកទៀតគេយកតែយកទៅសម្រួលគ្នាគេអត់យកតែនេះទេតែនិយាយស្រួលយើងចេះអត់ឃើញទេដល់ឆ្នាំអានរបស់ឯងស្មើនឹងមកព័ន្ធ360ប្រាច់បានប្រូបាតនៃព្រឹត្តិការណ៍អាហើយក៏ត្រូវចំឡងពីបទានមកវិញទាំងអស់ហើយគេថាប្រពេអាហើយចំឡងពីបទានមកវិញទាំងអស់បាច់សរសេរណាក៏មើលគំរូសេហើយទៅចំឡងទៅសរសេរយ៉ាងចិត្តក្រន្តែយកគំនិតយកអីអឺដែលគាត់ពេញចិត្តមកដល់ឡោកគេឲ្យខ្មៅដៃឬឲ្យវាផ្លែក្រូចខ្មែរយ៉ាងមិនទៅនឹងដល់ផ្លែនេះទៅយើងសេះអត់តាមនឹងតែគុណិតយើងប្រើហ្នឹងស្ដាយសរសេរប្រើហ្នឹងបាត់យើងមានស្អីច្បាស់លាស់មួយយើងស៊ីអត់ហ្នឹងអូខេដាក់ហៅទៅអីគេចលងទាំងស្រុងកន្លែងកន្លែងវាក់ចលងទាំងស្រុងចលងពីរប្រធានលោកអាអោតែយកបានបានអីមួយឃៀវនឹងបានបានបិញឃៀវវាវតែមួយដើមអូខេបិញឃៀវតែមួយដើមយ៉ាងចំនួនករណីស្របរបៀបនេះនេះអាចនេះស្របគាត់ទៅមើលយើងស្រង់ហើយអាគៀវទៅអស់នេះឡានមាន10ហើយយកម៉ែមានន័យថាយើងសរសេរម៉េចយើងសរសេរ10យក4អនុវត្តរូបគំនិតបន្សំម៉េចគេយកអាណាទៅខ្វះអាណាទៅខ្វះអីហ្នឹងហ្នឹងអត់អាណាយកទៅខ្វះយកដកដាក់នៅលើហ្នឹងខ្វះអានេះទៀតដកគ្នាគេដកគ្នាដកដកគួនសមានខ្វះខ្វះគុណហ្នឹងគួនខ្វះអូខេអញ្ចឹងស្មើហ្នឹងអើម៉េចចាំបាក់ដកខ្វះចូលមកកាន់ទី9មកកាន់ហើយ8មកកាន់7មកកាន់ទី6យើងមិនចាំបាច់សរសេរក៏បានយើងសរុបអាហើយឲ្យបាត់ហ្មងបានតែចិត្តយើងនេះចាំសរសេរទៅសរសេរទៅលើសរសេរក្រោមទៅនេះហើយបើអត់សរសេរអត់អត់ទៅលើអត់ទៅក្រោមណាបានមួយនេះចូលមកដល់6សរុប6ហើយក៏ឈឹងបាត់ឈឹងហ្មងនៅសល់ស្អីទៅ4 8 2 1អាអារលីរលីផាច់ដល់ត្រង់នេះ1ទៀតចាប់ដើមស្រួលទៀតសុំ4 2 10 8
រួមមក8ណាចឹងបាន10គុណនឹង8គុណនឹង7 7 3 10 21 21 10 10ណា210ប៉ុន្តែពេលយើងទៅកិច្ចប្រវត្តិគាត់ក៏យកណាយកអានេះយកមករួមសំរួលទៅវាស៊ីផាច់ដាក់បានណាអ្នកខ្លាចគេឃើញណាចិត្តប្រវត្តិអាស្មើនឹងអញរបស់អានៅលើអញរបស់ឯងសូមគឺយកអានេះមកប្រាងគុណ2ដល់គឺប្រាងគុណ2ប្រាងគុណ2គុណ3គុណ7ហើយយកប្រាងព្រោះយើងដឹងថាមានប្រាងណាអាឯងនឹងមានប្រាង7 18 8ទៅរួមមួយព្រៃម៉ាប្រាងព្រៃ7ព្រៃ3ព្រៃឥឡូវសារបានសារតា2អាចអំប្រោ18ដូច្នេះប្របាក់អារបស់យើងគឺស្មាត់ពីនៅលើ18អូខេប៉ុណ្ណឹងហើយ Yes ពេលគឺចលនទាំងស្រុងចលនទាំងស្រុងហើយបាច់កើតលេងវាចឹងហ្នឹងបេនឹងវាថាម៉េចចឡងមិនស្រស់ពុយឡងថាអត់បាច់ដូរគ្នាដូរស្រីគេទេវាឡងឡងមកហើយចាំយើងគិតវិធីអាគ្លៀនមានលេងថាម៉េចអាគ្លៀនវាឲ្យមានលេងថាម៉េចបេនឹងវាថាយកបាត់វិធីតែទីតាំងគុតណែចឡងតែស្រស់ណាយកបាទបិទទីតែទីណាអូខេមានន័យថាម៉េចពុទ្ធិមកមកពីទីយ៉ាងបោះស្រាយនឹងមកបាក់ចាយមកមានន័យថាពេលនឹងគឺយកបាអីយកបាបាបិទខៀវខៀវពីដើមយើងពីដើមនឹងតាតាតែទៅពណ៌នឹងតើពេលអានឹងយើងគឺយកទៅប្រើគុណណានឹងគុណឬបងក៏ត្រូវណានឹងអីគេព្រៃក្រោមអត់បែកក្រោមអត់ពីដើមណាណែនេះយើងសួរចេះសួរថាអូបញ្ញាឬបានអត់មិនដានទេបើឬវាមិនគ្រប់ខ្លួនដើមទេតោះនឹង
ប្រពីនឹងស្រីពីរបានគ្រប់ពួកអ្នកប្រពីនឹងស្រីពីរមិនគ្រប់ពួកអ្នកទេចឹងណាការប្រើឬប្រើនឹងនេះយើងមានបញ្ហាបរិបទតែដែរគឺណាតែចឹងណាប្រើឬទីណាប្រើនឹងបាទយ៉ាងអានមានស្មាស្អីចឹងអានរបស់ពេលស្មាននឹងស្អីគេគៀវពីឥឡូវគៀវមានម៉ាគៀវទៀតបានស្លាប់ដាក់យកមកដល់ពីនឹងយកគុណនឹងយកគុណនឹងអាយុគុណណាស់បានស្លាប់ក្រហមពីដាក់តែក្រហមមានម៉ាប្រាំយកពីតែបាត់ពេលប្រឡងមកឲ្យស្លាប់ហ្នឹងពេលតាមមុខមកនឹងស្បែកណាមកមកនឹងស្បែកយកណាវាលឿនវាត្រូវការងារលឿនចឹងស្មាដាក់ខ្វាក់ទៅយើដកគ្នាបាន7ខ្វាក់ទៅយើគុណនឹង2ខ្វាក់ទៅយើគុណនឹង5ខ្វាក់ទៅយើដកគ្នាបាន8ខ្វាក់ទៅយើគុណនឹង2ខ្វាក់ទៅយើដកចុះមកកាន់មកដល់9ចុះមកកាន់ទៀតទៅដល់8ទៅបាក់បាន2គុណនឹង1គុណនឹង5ចុះមកកាន់ដល់4ចុះមកកាន់ទៀតដល់3ហ្វាក់រូបបាទចឹងបាន2 1គុណរូបគុណ2បាទចុះ5គុណនឹង4រូប2បាទចុះ5គុណនឹង2ឃើញ45 10 10 450ហ្វាក់ទៅទៅពេលប្រាក់បាច់ប្រាក់ណាប្រោបាបេស្មាណាអានរបស់ពេនៅលើអានរបស់ឯងគឺស្មាណាយន់ប្រាអា9ហ្នឹងប្របែកទៀតអំរួល3 3 5 2 5 5 9ហ្នឹងគឺ3 3 5 7ដល់យើងនោះ57 13 3អាអត់ឯងណាសំរួល5ឆ្វាយ3ឆ្វាយអាហើយគឺប្រមាណអាលើវានៅសល់ស្រាប់ដល់អាក្រោម91ដូច្នេះប្របាក់ពេលស្មាក់ប្របាក់ពេលស្មាក់30ទៅលើ91ហើយដល់សារបងគេហាងកាជូរប្រហែលចុះទៅទូសុភីអីទៅណាអែលោកប្រវត្តិសេអានអានអានរកប្រវត្តិសេក៏អានវាស្រីនោះទៀតអេរកប្របាក់សេអាសេហ្នឹងហើយយកបានបិទបិទគេបិទមានព័ត៌មាន
គេប្រកាសនៃនេះដែរអានេះកាប់នៃនេះដែរគេថាយកពូនតាមានព័ត៌មានដូចនេះអូនេះហៅគូមានណាលោកអើយសិស្សពូនអ្នកចេញមកក្រៅមានភេទដូចគ្នាអាពូនយល់ចឹងមានន័យថាម៉េចមានន័យថាស្របចាក់ពូនក៏បានរឿងក៏ស្រីចាក់ពូនក៏បានមិនមែននឹងទេក៏នឹងមិនមែននឹងទេបើនឹងវាខ្លាំងទៅជាប្រាប់ហើយអ្នកតែកុំអោយទៅចាក់ពូនអ្នកទេចឹងភេទដូចគ្នាគឺប្រុសចាក់ពូនក៏បានឬក៏ស្រីចាក់ពូនក៏បានចឹងប្រហែលដាច់ខាតទៅខ្លៅស្ដាប់បានតែរឿងនឹងគេនិយាយពូមានន័យថាសេណយកបានពេជ្រខៀវទាំងឯងពេជ្រខៀវខៀវទាំងគួនដាក់ឬឬមិនមែនទេឬមិនរឺបែកអែនរឺបែកក្រហមបែកក្រហមតែគួរណាស់រឺបែកក្រហមតែគួរណាស់ណែចិត្តអានរបស់វាបែកអានរបស់ស្អីណាអានរបស់សេនេះបិទគៀវតែមួយណាក៏មិនបិទគៀវសរុបមានណាអាយកមួយចាណាយកមួយឬឬមួយនេះអូបោបោក៏ហោមានណាបាទយកបាន4បាទយក1អាអាខ្លាប់យក4មានគេគិតថាដល់បាទបាទ210 210ហើយអា5យក4នេះគេទៅវិញ5ចឹងស្មើនឹង215ចឹងប្រវាក់សេស្មើនឹងអង្សេនៅលើអង្គរបស់អេក៏យកតាយក215ចែក5គួរអានឯងមានលេខ5 5គុណ7គុណឯងចំចឹងយកអានេះចែក5បានគួរលេខ5ចំចែក5 5ចែកទៅបាន43ចែកនំ5គឺចែក5គួរមកចឹងណាឆ្វាច់បាទ7 18 8សម្រួល5ឆ្វាយបាទឈើនៅលសា43លើ200ប្រហែល278ដូច្នេះប្រូបាសិស្មើនឹង43លើ278បាទហើយបាទ
សរសេរព្រឹត្តិការណ៍លេខទាំងសងមកយកបាទយកបាទអីគេបិទក្រហមក្រហមយ៉ាងតែយ៉ាងតែមួយតាយ៉ាងតែមួយតាគាត់យកពាក្យយ៉ាងតែយ៉ាងច្រើនណាស់ទៅមើលក៏ប្រឡងគេសាដាក់សំណួរចិត្តណែគណៈសាដាក់ពាក្យប្រាពាក្យយ៉ាងតែច្រើនណាស់យ៉ាងតែមានអីថ្មីមានន័យថាយើងយកអត្ថន័យអតិនេះយ៉ាងតែមានន័យថាគេបាត់ផ្នែកខាងក្រោមឡើងទៅលើមកឡើងតែក្រុមអត់ឲ្យក្រុមហាត់ការទៅយកតែមកទៅលឿនអឺទេជាប្រតិកម្មទៅពីណាប្រតិកម្មសុយពីពីអាគាត់តាមទេថាប្រតិកម្មពីគ្រុញនាងបងប្របាផលាស្មើមួយចិនិចប្រតិកម្មពីគ្រុញនាងបងប្របាវាស្មើមួយចិនិចដូចស៊ីការ៉េអេកបងប្របាស្មើមួយចិនិចយ៉ាងដូចគ្នាចាំដូចនេះចាំចាំបងប្របាទេមកមួយដល់ប្របាទេគឺស្មើនឹង1ដល់ប្របាអាហើយបងប្អូនបាយនឹងហ្នឹងស្មើហ្នឹងបងប្អូនបាយគឺ13ស្មើនឹង1ដល់2ហ៎នៅលើ13ទៅតម្រូវទៅបាយនោះ13ដល់វាសាត់11លើ10ចូលណែប្របាទេស្មើនឹងដាក់មួយនៅលើដាក់បាយបាទខ្ញុំត្រឹមណាស់ទីនិយាយថាអាចទៅដែរ
ឬហើយប្រាក់ទៅតាមពីក្រុមរបស់បាទអានគុនណែកម្មអានមិនតមួយគុនណែចប់ទៅមកកម្មកម្មចប់មកកម្មកម្មទៅចប់កម្មដែរអញ្ចឹងណាអានត2បើចាំទុកចំណុចហើយដាក់បាទទៅគេយ៉ាងប្រអាចចឹងរហូតមកមិនអាចចឹងរហូតបើចាំទុកចំណាតែជឿចំណាចំណាតែជឿនិយាយអូខេចប់ដល់លេខ1អានមកណាស់អានត1គុណណាស់អានត2ចប់រហូតដល់ចប់ទៅដល់8 2 1ពេលអាចុយប៉ាត់ណាស់ដល់លេខ1អានហ្នឹងអត់ប៉ាត់ទៅយ៉ាងនេះបើអាចុយនឹងមិនបានដល់លេខ1ទេអត់រត់ទេនៅប៉ាត់ទៅយ៉ាងព្រោះថាបានអាចចប់កម្មនេះថាចប់ទៅដល់អីចាប់ដល់តែថាអាចកម្មទៅដល់ហើយហើយវាបាត់ណាស់តែជួបទៅកម្មទៅដល់ណាមួយចប់អាចកម្មទេអាហ្នឹងបាត់ទៅយ៉ាងណាអានឹងឲ្យតាំងគំនិតហ្នឹងឲ្យច្បាស់បើយើងទៅប្រើការកើតជឿណាទី2
ចំនួនកាន់តែស្រោបអេលើចំនួនកាលនៃថាប្រាប់មកអានអេចំនួនកាន់តែស្រោបនិយាយទៅវិញស្រោបលើចំនួនកាលនៃថា Yes ចាំសាច់យើងនេះប៉ុណ្ណឹងហូរសង្ខេបឲ្យប៉ុណ្ណឹងប្រាប់លេថាយូឲ្យលំហាត់ជំនួសឲ្យគេតែតែថាឲ្យអ្នកឡើងទៅពេលអ្នកដតីអឺតែនៅទៅតាមគ្នាមួយអ្នកឡើងតែចំនួនកាលនៃស្រោបគឺចំនួនកាលនៃអានព្រោះខែប្រមាណតាមប្របាវិលសេសសរតែក៏យើងអាចមកយ៉ាងហ្នឹងណាបាទក៏ចាំគុកត្រណាមួយដែលមិនទាន់ដល់លេខ1ក៏ត្រូវដាក់បាក់ទៅយ៉ាងបើចាំឲ្យរលាយបាក់ទៅយ៉ាងក៏ទៅចុះទៅដល់លេខ1បាទរូបហាក់ហើយនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនៅក្នុងប្រអប់មួយមានបិចឃីវ10ដើមនិងបិចក្រហម5ដើមនិងបិចក្រហម5ដើមខាងគេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់គេយកបិច4ដើមព្រមគ្នាដោយចែកដំចេញពីប្រអប់ចេញពីប្រអប់ខាងចុះបន្ទាត់សំណួរទី1រកចំនួនករណីអានរកចំនួនករណីអានមួយរកចំនួនករណីណាខាងចូលបន្តសំណួរទី2រកប្របាកនៃព្រឹត្តិការណ៍រកប្របាកនៃព្រឹត្តិការណ៍ចុច2ចូលបន្តប្របាកនៃព្រឹត្តិការណ៍ចុច2ចូលបន្តដាក់ A ដែរ A ហើយចុច2បើកខាងដាក់ហើយពួកណាឲ្យថាចាំបាត់ពេញទៅអេចុច2បើកខាងដាក់យកបានបិឈៀវទាំង4ដើមយកបានបិឈៀវទាំង4ដើមចុះបន្ទាប់ B ចុច2បើកខាងដាក់សេតឹងគ្នាមួយ A ណាចុច2បើកខាងដាក់យកបានបិឈៀវតែ2ដើមគុតយកបានបិឈៀវតែ2ដើមគុតយកបានបិឈៀវតែ2ដើមគុតបាត់បានរកវិញចុះបន្ទាត់ C ចុច2បើកខាងក្រោយយកបានបិមានពណ៌ដូចនេះយកបានបិមានពណ៌ដូចបាត់ផងដែរ
ចុះបន្តដេចុច2បើកបណ្ដាយកបានបិចក្រហមយ៉ាងតិចមួយដើមយកបានបិចក្រហមយ៉ាងតិចមួយដើមយកបានបិចក្រហមយ៉ាងតិចមួយដើមបិចបានដាក់មកវិញសួរតែនេះបិចទៅស្អីបាទបិចសៅស្អីចោលរណាខ្លះស្អីនឹងចោលលើកដៃមកអ្នកស្អីចោលអូខេបាទណាស្អីនឹងកោមានទេអត់មានទេណាអូខេអូខេគឺបិចបានសេនតោពេលត្រង់ទៅទៅស្ដាប់មកការទៅស្ដាប់អាចារ្យមកព្រមស្ដាប់មកអាចារ្យប្រកាសនេះមានបិទភៀវបិទភៀវតោដើរហើយពេលគេតោដើរបិទក៏ហោះទៅតោះក៏រាំដើរទៅស្រាំតែមកតែមកតែដាក់វាអត់ហើយក៏ត្រូវសរុបព្រោះក្រៃយើងវាទៅបាក់ក្នុងចំនួនកករណីអាអាក្បាច់សរសេរណាសរុប15ដែរយកប្រមាណយក4ចិត្តលំដាប់ឲ្យអត់បញ្ហាប្រមាណហ្នឹងគឺប្រកបបញ្ហាណាឬគិតលំដាប់ហ្នឹងមិនគិតលំដាប់ហ្នឹងក៏អានប្រធានហើយត្រូវបែងចែកឲ្យបានគឺគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងព្រោះបើសិនជាមិនគិតលំដាប់គេប្រើសេចបាត់សោះតែបើគិតលំដាប់គេប្រើចម្លាស់ហុកនេះចឹងប្រហែលងប់រូបរឿងយើងចេះដឹងថាតើគិតលំដាប់ឬមិនគិតលំដាប់ហ្នឹងចឹងក្នុងលំហាត់យើងគេថាចាប់ព្រមគ្នាបើព្រមគ្នាតើគិតលំដាប់កើតទេមិនកើតទេដូច្នេះអាហែងមិនគិតលំដាប់ទេមិនគិតលំដាប់ហើយដឹងរឿងតាំងតែដល់រូបាទៅត្រូវតែចែកបាច់ចឹងមិនគិតលំដាប់អូខេលំដាប់ទេហើយបើមិនគិតលំដាប់គឺគេប្រើបន្សំចម្ចាំងក្នុងការគិតដោះស្រាយនេះគេប្រើបន្សំចឹងដំបូងក៏ត្រូវស្ដាប់ចឹងហើយបានចូលសម្រួលទី1គេរកចំនួនកាអរណៃអេពេកលាយគួរទៅសេតតាមស្ដាយហើយយកគំនិតនឹងទៅប្រើបាទពេលឡោះពលចាក់សេរីនឹងកាន់តែនិយាយបាយមក
រូបនិតរូបតអីយ៉ាងណាចាំកាលណារកចំនួនកន្លែងអាគឺបានន័យថារកអាស់ក៏ត្រូវយកអាសរុបមកប្រើបណាត្រូវយកអាសរុបមកប្រើគឺសេដាក់ប្រាអាសរុបហើយគេយកខ្លួនបញ្ញាក៏បានប្រកបឲ្យរួចរាល់ហើយគឺសេអានអេបាទបណៃអានេះកាអានេះអេចាំមកគ្រូមិនមែនហើយប្រើវាតែ15គឺយក15ខ្វាក់ត្រូនដែរហើយអានេះដកនេះយក10នេះអានេះ15ដក11វិញណា11ខ្វាក់ត្រូនដែរគុណនឹង4ខ្វាក់ត្រូនតាបានណាចាស្មាតកុំមើលអត់នេះប្រកបគិតលេខកុំមើលទីចែកគិតលេខ15ចុះមកកម្មមក14ចុះមកកម្មទៀត13ចុះមកកម្មទៀត12ចុះមកកម្មទៀត11ដូចស្បត្រឹមហ្នឹងកាលណាចុះមិនតាត់ដល់លេខ1ត្រដាក់ factory ហេតុអីបានស្បត្រត្រឹមហ្នឹងព្រោះអាក្រមមានអាហ្នឹងយល់យើងស្បត្រតែសម្រួលចាំ11ខ្វាក់ត្រយ៉ែគុណណាអាលេខ4នេះត្រូវគ្រប់លេវារំលេខ4ត្រយ៉ែធ្វើម៉េចក៏បាននិយាយប្រាប់អញ្ញាណាដល់3រំលេខ4ត្រយ៉ែទៅម៉េចចុះដល់កម្មមកកម្មមកកម្មរហូតដល់លេខ1អត់ឲ្យរំលងកម្មសោះឡើយដល់បានអូខេចាំបាន4ไป2 1ก็ตะออกดำเลข1คือรอลิฟักนั้นปัดหาแล้วนี่ยังสํารวจฝ่ายเห็นแหสํารวจไปรวมไปจ้าไปสอบ5สํารวจ2จ้าไปสอบ7ดับไปอาจมีไอ้สํารวจเกเต12สํารวจ14บาทบาทไปโอเคจับពេលយើងគុណគ្នាទៅគឺ1360ប៉ុន្តែពេលយកវាទៅគិតក្នុងប្រវត្តិគាត់ពុំយកអានេះវាបាក់សម្រួលលេខណាស់ណាឲ្យដឹងនេះខ្លះគេយកអានេះគេយកអានេះទៅសម្រួលគ្នាគេអត់យកអានេះទេតែនិយាយស្រួលគេអត់ឃើញទេណាដូច្នេះអានរបស់ឯងស្មើនឹងអពវ៉ាបាយរ៉ូថតសម្រាប់ប្រាច់បានប្រូបាតនៃព្រឹត្តិការណ៍អាហើយក៏ដល់ហើយចំឡងពីបទានមកវិញតែអាហើយណាពេលថាប្រពេលអាហើយចំឡងពីបទានមកវិញតែអាបាច់សរសេរណាក៏មើលគំរូស្អីហើយតើប្រឡងក៏សរសេរយ៉ាងដែរគ្រាន់តែយកគំនិតយកអីដែលមានវាពេញចឹងមកតែប្រឡងគេឲ្យគេខ្មៅដៃឬឲ្យគេខ្លែងគ្រូចខ្មែរចឹងមិនទៅហ្នឹងទៅខ្លែងពេញចឹងពេញយើងសរសេរអសតាមនំតែគំនិតយើងប្រើហ្នឹងស្ទាយសរសេរប្រើហ្នឹងបាត់យើងមានស្អីច្បាស់លាស់មួយ
ៀនស៊ីអញអូខេដាក់អាវទេអីគេចូលឡងខាងស្រង់ណាកន្លែងកន្លែងវាក់ចូលឡងតែស្រង់ចូលឡងពីរទៅទៀតលោកអាមកតែយកបានបានអីមីខៀវណាបានបិញខៀវខៀវតែមួយដើមអូខេបិញខៀវតែមួយដើមយ៉ាចាំចំនួនករណីស្របរបស់វានេះនេះអាចនេះស្របគាត់ទៅមើលយើងស្រង់ហើយអ่ะខៀវទៅអស់នេះឡានមាន10ហើយយកម៉ែមានតែថាយើងសរសេរមិនមានសេសេ10យក9អនុវត្តគ្រូពមុនបន្សំមិនគេយកអានរវ៉ាក់អានរវ៉ាក់អីហ្នឹងដាក់មកដល់អានណាគេយកវ៉ាក់យក10ដាក់ដាក់នៅលើហ្នឹងវ៉ាក់អានទៀតដល់គ្នាគេដល់គ្នា10 10បួនសមានបួនបាក់ប៉ុណ្ណឹងបួនបាក់អូខេចឹងស្មើណាអាម៉េចចុះមកដល់បាក់ចុះមកកាន់ទី9មកកាន់អូយ8មកកាន់7មកកាន់ទៀត6យើងមិនចាំបាច់សរសេរក៏បានយើងសរុបអាហើយបាត់ហ្មងបានតែជាទៀងនេះចាំសេសេទៅសេទៅលើសេក្រោមទៅនេះហើយបើអត់ទៅសេអត់អត់ទៅលើអត់ទៅក្រោមណាបានពួកនេះចុះមកដល់6សរុប6ហើយក៏ឈឹងបាត់ឈឹងហ្មងនៅសល់ស្អីទៅ4 8 2 1អត់អត់រលីរលីផាក់ដល់ដល់លេខ1ទៀតចាប់តាមសរុបទៀតសូម4 2 10 8ទៅរួម8ទៅឡាចាំបាន10 2 1 1 8 1 1 7 7 3 10 21 21 10 10 21 210 210ប៉ុន្តែពេលយើងទៅកិតប្រវត្តិគាត់ក៏យកណាយកអានេះយកមករួមសរុបទៅវាស៊ីផាច់តាបានណាអ្នកខ្លាចគេធ្វើចឹងចិត្តប្របាកអាស្មើនឹងអញរបស់អានៃលើអញរបស់អេសូមគឺយកអានឹងមកប្រាងគុណ2ដល់គឺប្រាងគុណ2ប្រាងគុណ2គុណ3គុណ7ហើយយកប្រាងព្រោះយើងដឹងថាមានប្រាងដល់អាអាឯងនឹងមានប្រាង7ដាក់8 8ទៅរួមមួយព្រៃម៉ែ5ព្រួយ7ព្រួយ3ព្រួយឥឡូវសល់បានសល់តែ2អាចអមសល់18ដូច្នេះប្របាក់អារបស់យើងគឺស្មាត់ពីផ្នែកលើ18អូខេប៉ុណ្ណឹងហើយ Yes ពេលគាត់ចលងទាំងស្រុងឡងទាំងស្រុងហើយបាច់កឹកលេងវាចឹងហ្នឹង
ពេលនោះវាថាម៉េចច្រឡំមិនស្រស់ទៅលោកថាអត់បាច់ដូរគ្នាដូរស្រីគេទេច្រឡំបានមកហើយចាប់យើងគិតវិធានាគ្នាមានលៃថាម៉េចអាគ្នាគេឲ្យមានលៃថាម៉េចពេលនោះគេថាយកបាត់វិធានតែទីតាំងគុតណែច្រឡំតែស្រស់ណាយកបាត់តែទីតាំងអូខេមានន័យថាម៉េចគួរជាបើមកពីទីយ៉ាងបកស្រាយនឹងមកបាក់ចែកហ្មងមានន័យថាពេលហ្នឹងគឺយកបាក់អីយកបាក់បាក់មិនធៀបធៀបពីតើពីពីតើមិនតាមបាក់ចែកទៅពងនឹងតើពេលអានឹងគេយកទៅប្រាគុំទៅណានឹងគុណឬបងក៏តែនឹងអីគេបើក្រោមមកបែកក្រោមមកពីតាមណាណែនេះយើងសួរចេះសួរថាអូបញ្ញាករឿងបានអត់មិនដានទេបើរឿងវាមិនគ្រប់ខ្លួនដានទេតោះនឹងប្រាប់ពីនឹងស្រីពីបាត់គ្រប់ខ្លួនអ្នកប្រាប់ពីនឹងស្រីពីមិនគ្រប់ខ្លួនអ្នកទេចឹងណាការប្រើរឿងប្រើនឹងនេះយើងមានបញ្ហាបបន់តែដែរគេណាតែគេថាប្រាត្រឹងទីណាប្រាត្រឹងតាយ៉ាត់អានវាស្នាស្អីចិត្តអានរបស់ពេលស្មារនឹងស្អីគេគៀវពីឥឡូវគៀវមានម៉ាគៀវទៀតបានស្លាប់តាយកមកដល់ពីនឹងយកគុណនឹងយកគុណគុណណាស់បានសាក្រហមពីដែរតែក្រហមមិនបានរ៉ាំយកពីចាំបាក់ព្រៃប្រឡងមកឲ្យស្រំហ្នឹងពេលតាមរូបមើលហ្នឹងច្បាស់ណាស់ព្រោះមើលហ្នឹងច្បាស់យល់ណាវាលឿនវាត្រូវការគេលឿនចឹងស្មាតដាក់ផ្ាក់ទៅយើងដល់គ្នាបាន8ផ្ាក់ទៅយើងគុណនឹងទីផ្ាក់ទៅយើងគុណនឹង5ផ្ាក់ទៅយើងដល់គ្នាបាន8ផ្ាក់ទៅយើងគុណនឹងទីផ្ាក់ទៅយើងដល់ចុះមកកាន់មកដល់9ចុះមកកាន់ទៀតទៅដល់8ទៅបាក់បាន2គុណនឹង1គុណនឹង5ចុះមកកាន់ដល់4ចុះមកកាន់ទៀតដល់8
ៃផាក់រូបបាទចាំបាន2 1ខ្ញុំសម្រួលពុទ្ធពេលបាទត្រូវប្រាំខ្ញុំមិនមករូបពីរបាទត្រូវប្រាំខ្ញុំនឹង2ធ្វើ45 10 10 400ណាអូខេពេលប្រាំបាច់ប្រាំណាប្រោបាទពេលស្មាណាអន្តរបស់ពេលនៅលើអន្តរបស់ឯងគឺស្មាណាយន់ប្រាអាកំពុងកំបែកទៀតក្នុងរួល3 ប្រាំ2នេះប្រាំអរគុណដែលបាន3 5 7ដល់យើងលុប5 7 13 3អាចឯងទេណាសំរួល5ចង្វាច់3ចង្វាច់អាហើយគឺប្រមាណអាលើវាដល់សោស្រាក់ហើយអាក្រោម91ដូច្នេះប្របាក់ពេលស្មាក់ទៅណាប្របាក់ពេលស្មាក់30មកលើ91ហើយដល់សារបងគេហាងតែយកប្រហែលចុចទៅទូសុភីឯងទៅណាអែនលោកប្របាក់ផ្សេងរកប្រវត្តិស្អីក៏អានវាស្អីនោះទៀតពណ៌ស្អីអេរកប្រវត្តិស្អីអាស្អីនោះម៉េចយកបានបិទបិទគេបិទមានពណ៌ដូចគ្នាពណ៌ដូចគេប្រកាសនៃនេះដាក់អានេះប្រកាសនៃនេះគេថាយកពួនតាមានពណ៌ដូចគ្នាអូនហៅពួកអ្នកដល់ដល់សាពួនអ្នកចេញទៅក្រៅមានភេទដូចគ្នាអាពួកយើងថាមានន័យដល់ហើយមានន័យថាស្រោបចាក់ពួនក៏បានរឿងក៏ស្រីតែពួនក៏បានមិនមែននឹងទេក៏នឹងមិនមែននឹងទេបើនឹងវាប្រែទៅជាប្រាប់ហើយអ្នកតែគួរឲ្យទៅតែពួនអ្នកទេចឹងហេតុដូចនេះគឺប្រុសតែពួនក៏បានឬក៏ស្រីតែពួនក៏បានចឹងប្រើដឹកខាងទៅប្រើស្ដាប់បានតែរឿងនឹងទេគេគោមានន័យថាសេណយកបាយបិទខៀវទាំងឯងបិទខៀវខៀវទាំងពួនដើមឬឬមិនមែនទេឬម៉េចរឿងបិទអែនរឿងបិទក្រហម
បិទក្រហមតែគួរដាក់រឹតបិទក្រហមតែគួរដាក់តែចិត្តខាងរបស់វាបែកដល់ផ្សេងណាអានរបស់ស្រីនេះបិទគៀវតែមួយដែរគំនិតបិទគៀវសរុបមានណាយកមួយដែរមកយកមួយឬមួយនេះអូបោបោក៏ហោមានណាបាទយកបាទមួយបួនបាទយកមួយអាអាថាយកបួនមិនមានគេថាដល់បាទបាទ210 210ហើយអា5យកបួននេះគេទៅវិញ5ចឹងស្មើនឹង215ចឹងប្រូបាទសេស្មើនឹងអានសេនៅលើអានរបស់អេក៏យកបាទយក215ចែក5ព្រោះអាអានឯងមានលេខ5 5គុណ7គុណឯងយកចឹងយកអានេះចែក5បានព្រោះលេខ5ចំចែក5 5ចែកទៅបាន43ចែកនំ5គឺចែក5គុណមកចឹងណាឆ្វាច់បាទ7 13 8សម្រួល5ឆ្វាច់បាទឈើនំរសា43លើ200ប្រហែល278ដូច្នេះប្រូបាក់សៃស្មើនឹង43លើ278ប្រហែលហើយបាទសរសេរព្រឹត្តិការណ៍លេខទាំងស្រុងមកយកបានហើយយកបានអូខេបិទក្រហមក្រហមយ៉ាងតិចយ៉ាងតិចមួយតាបាទតែមកតែគាត់យកពាក្យតែយ៉ាងច្រើនណាស់ណែទៅមើលតើប្រឡងគេថាដាក់សនួរចិត្តណែគណៈស្រាដាក់ពាក្យប្រាពាក្យយ៉ាងតែយ៉ាងច្រើនណាស់យ៉ាងតែមានអីថ្មីមានន័យថាមិនយល់អត្ថន័យយ៉ាងតែនេះយ៉ាងតែមានន័យថាគេបាត់ផ្នែកខាងក្រៅឡើងទៅលើមកឡើងតែក្រុមអត់ឲ្យក្រុមហាន់ការទេយល់ថាអាចទៅលឿនអឺអេជាប្រតិការទុយពីណាប្រតិការទុយពីពីអាទៅតាមទៅថាព្រឹកតាពីគ្រូមានបងប្អូនប្របាទបាទស្មើមួយចិនិចព្រឹកតាពីគ្រូមានបងប្អូនប្របាទមានស្មើមួយចិនិចដូចស៊ីងការ៉េអេប
ងបងប្រែស្មារតីមួយជាលេខម្ចាស់ដូចគ្នាអញ្ចឹងដូចនេះអញ្ចឹងចាំមកប្រមាទេមកហើយមួយដល់ប្រមប្រមាទេគឺស្មារតីមួយដល់ប្រមាអាហើយបងបងអាយដឹងហើយណាស្មារតីណាបងបងអាគឺ13ស្មារតីមួយដល់2ហ៎នៅលើ13ព្រោះតម្រូវទៅបាយនោះ13ដល់ពី31លើ10ចូលណែប្របាទេស្មើនឹង11នៅលើ13ឯកឧត្តមបានបង្រួមហើយគឺតែហើយ
ណាដល់បានគូមួយដែរតែបានយូរតែគាត់ទៅជួយកំណត់នឹងបានបានរស់យ៉ាងណាទី2បាន3បាន3ហើយគេហៅcombination គេណាគេថា combination ហៅគេថា combination គឺចិត្តប្រាសរសេរនឹងប្រាសរសេរសេអានហេហើយមកតែណាចាំរួចមកសេអានបាត់សំមកណាចាំបណ្ណដែរសេដាក់ហ្នឹងដែរមកແລະຍໍອັນນີ້ກະຍໍອັນນີ້ແຕ່ຍໍອັນນີ້ມັນຝັກໂຕແຈ່ເຈົ້າຫນ້າມັນຢູ່ເລີຍຝັກໂຕແຈ່ມາທີ່ຫນ້າສົບາເປັນລາຝັກໂຕແຈ່ນັ້ນຍໍອັນນັ້ນຝັກໂຕແຈ່ຕໍ່ມາຜູ້ຢູ່ຫຍັງດອກນີ້ນະນະຕໍ່ມາຢູ່ຫຍັງດອກນີ້ນີ້ຄັນດອກແອຝັກໂຕແຈ່ຫນ້າຄັນຄົນແມ່ນແອຝັກໂຕແຈ່ນະຕູ້ມັນເຈັບຕະເດີ້ເຮັດຫນ້າມັນສົບາຄືເປັນຈັ່ງມັນຄັນອັນນີ້ແອបាទលេខ8ប្របាទប្របាទនៃព្រឹត្តិការណ៍អានោះវាសិសពពេកមកវាប្របាទហ្នឹងទៅណាប្របាទព្រឹត្តិការណ៍អាគឺស្មើនឹងអន្តរបស់អាអន្តរបស់អាអន្តរបស់អាហ្នឹងគេហៅចំនួនករណីអីក៏ដឹងស្រស់អូខេចំនួនករណីស្រស់ចាអន្តរបស់អាចំនួនករណីដែរលោកករណីអាចឹងទៅជួយចាសអស់ម៉ែដើម្បីចាប់រងចំនួនករណីអាចស្រួលករណីអាចណាលើចំនួនករណីស្រស់ស្រោបអូខេចំនួនករណីស្រោបអូខេលើចំនួនករណីអាករណីអាចអូខេចំនួនករណីស្រោបនិយាយទៅវិញស្រោបលើចំនួនករណីអាចយ៉ាស់ចាំតែយើងនឹងបានគូសង្ខេបឲ្យប៉ុណ្ណាប្រាប់លេខហើយឲ្យលំហាត់ជំនួសហើយគេតែហើយតែថាអានឡាញសរសេរអ្នកតន្ត្រីអ្នកតែនៅសរសេរតាមគ្នាមួយអ្នកឡាញតែចំនួនការនៃស្រោបទៅចំនួនការនៃអាខែប៉ុណ្ណាអ្នកបបាវិញសេសសរតែក៏យល់អាមតយៈនឹងហ្នឹងបាទក៏ចាំគោះត្រំណាមួយដែលមិនតដល់លេខ1ក៏ត្រូវដាក់បកតយៈបើចាំឲ្យរលីងបកតយៈក៏ទៅចុះត្រដល់លេខ1បាទគាត់ហើយនៅក្នុងប្រអប់មួយមានបិចឃីវ10ដើម
នៅក្នុងប្រអប់មួយមានបេចខៀវ10ដើមនិងបេចក្រហម5ដើមនិងបេចក្រហម5ដើមខាងគេយកបេច4ដើមព្រមគ្នាដោយចៃដន្យចេញពីប្រអប់គេយកបេច4ដើមព្រមគ្នាដោយចៃដន្យចេញពីប្រអប់ចេញពីប្រអប់ខណ្ឌចុះបន្ទាត់សំណួរទី1រកចំនួនករណីណារកចំនួនករណីណាវិស្លោកចំនួនករណីណាខណ្ឌចុះបន្ទាត់សំណួរទី2រកប្របាកនៃព្រឹត្តិការណ៍រកប្របាកនៃព្រឹត្តិការណ៍ចុច2ចុះបន្ទាត់ប្របាកនៃព្រឹត្តិការណ៍ចុច2ចុះបន្ទាត់ដាក់ A ដែរ A ហើយចុច2បើកបណ្ឌរៈហើយព្រោះថាឲ្យអាចចាំបាត់ពីទៅណាចុច2បើកបណ្ឌរៈយកបានបិទឃៀវទាំង4ដងយកបានបិទឃៀវទាំង4ដងចុះបន្ទាត់ B ចុច2បើកបណ្ឌរៈសេតឹងគ្នាមួយ A ចុច2បើកបណ្ឌរៈយកបានបិទឃៀវតែ2ដើមគត់យកបានបិទឃៀវតែ2ដើមគត់យកបានបិទឃៀវតែ2ដើមគត់បាត់បានរកវិញចុះបន្ទាត់ C ចុច2បើកបានរកយកបានបិទមានពណ៌ដូចគ្នាយកបានបិទមានពណ៌ដូចបាត់បានរកចុះបន្ទាត់ D ចុច2បើកបានរកយកបានបិទក្រហមយ៉ាងតិចមួយដើមយកបានបិទក្រហមយ៉ាងតិចមួយដើមយកបានបិទក្រហមយ៉ាងតិចមួយដើមបាត់បានរកវិញចូលតែនេះបិទទៅស្អីបាត់បិទសោស្អីចោលអូស្អីចោលរណាបាស្អីនឹងចោលលេខដៃមិនអ្នកទៅចោលអូខេបាទណាស់ស្អីនឹងកោមានទេបាទមានទេណាអូខេអូខេគឺបិទបានសេនកោពេលតាប្រសាងមកកាមទៅស្លងមកកាមមកក្រុមស្លងមកហើយចាំធ្វើការនិយាយមានបិទភៀវបិទភៀវដល់ដើមឯបិទដល់ដើមបិទក៏ហោ
អមសម្រាប់តើសម្រាប់មកមកតែមកតាំងវាអាហើយក៏ត្រូវសរុបព្រោះក្រោយយើងវាទៅប្រាក់ក្នុងចំនួនករណីណាណាក្បាច់ទៅសេរីណាសរុប15តើយកប្រមាណយក4គិតព្រមដាក់ហើយអត់បញ្ហាព្រមដាក់ហ្នឹងគឺត្រូវដាក់បញ្ហាណាឬគិតព្រមដាក់នឹងមិនគិតព្រមដាក់ហ្នឹងព្រោះអានប្រធានហើយត្រូវបែងចែកឲ្យបានយើងគិតព្រមដាក់ឬមិនគិតព្រមដាក់ហ្នឹងព្រោះបើស្ទឹងជាមិនគិតព្រមដាក់គេប្រើសេចបាត់សំតែបើគិតព្រមដាក់គេប្រើចម្លាក់អត់គ្នាចិត្តប្រមាថមករូបរឿងយើងចេះដឹងថាតើចិត្តដំណាក់ឬចិត្តដំណាក់ហ្នឹងចិត្តក្នុងលំហាត់យើងគេថាចាប់ប្រងគ្នាបើប្រងគ្នាតើចិត្តដំណាក់កើតទេមិនកើតទេដូច្នេះអាឯងមិនចិត្តដំណាក់ទេមិនចិត្តដំណាក់ហើយដឹងរឿងហ្នឹងតែដល់រូបាណក៏ត្រូវបែងចែកបាត់ចឹងមិនគិតលោកថាអូខេលោកដាក់តែហើយបើមិនគិតថាគឺគេប្រើបំសំចឹងណាក្នុងការគិតដោះស្រាយទេគេប្រើបំសំចឹងដំបូងក៏ត្រូវស្ដាប់ចឹងហើយបានចូលសរុបទី1កែរោចំនួនកាអរណាហើយតែពេលកន្លែងធ្វើទៅសេតាមស្ដាយហើយយកគំនិតនឹងទៅទៅបាទតែប្លោកគួរចាក់សេតាមយ៉ាងខ្លាំងតែនិយាយទេបាយរੂគំនិតទៅបាទឲ្យគ្នានឹងហ្នឹងចាំកាលណារកចំនួនកន្លែងអាគឺបានន័យថារកអាស គាត់ត្រូវយកអាសរុបមកប្រើបើណាត្រូវយកអាសរុបមកប្រើគឺសេដាក់ប្រាំងអាសរុបហើយគេយកពួនបាញ់នឹងបានប្រកបឲ្យពួនរាល់ហើយគឺសេអានអេបាញ់នេះបាទអានេះអានេះចាំម៉ៃរូម៉ែហៅប្រាវិតដល់ប្រាគឺយក15ហ្វាក់ត្រូយែលហើយអានេះដល់នេះយក10នេះអានេះ15ដល់ដល់11វិញណា11ហ្វាក់ត្រូយែលគុណនឹង4ហ្វាក់ត្រូយែលតាបានណាចាស្មាតកុំមើលអានេះប្រៀបគិតលេខកុំមើលទីចាក់ចេះគិតលេខ15ចុះមកកម្មមក14ចុះមកកម្មទៀត13ចុះមកកម្មទៀត12ចុះមកកម្មទៀត11ព្រោះស្ទប់ត្រង់ហ្នឹងកាលណាចុះមិនទាន់ដល់លេខ1ប្រកាសបាត់ទៅយ៉ាងហេតុអីបានស្ទប់ត្រង់ហ្នឹងព្រោះអាក្រោមមានអាហ្នឹងយល់យើងស្ទប់តែមិនសម្រួលចាំ11ខ្វាក់ត្រូវយ៉ាងគុណណាអាលេខ4នេះត្រូវ
គ្រប់លេវាគ្រប់លេវាបច្ចេកធ្វើម៉េចក៏បាននិយាយប្រាប់អញ្ចឹងណាដល់បីរំលេវាបច្ចេកទៅម៉េចចុះម្ដងកម្មមកកម្មមកកម្មរហូតដល់ដល់លេខ1អត់ឲ្យរំលងកម្មសក់ឡើយដល់បានអូខេចឹងបាទ4 5 2 1តោះដល់អត់ដល់លេខ1គឺរលីងបាត់នឹងបាត់ហើយឥឡូវនេះយើងសរុបបាទចឹងណាសំរុបអោ3រួមបាយចោលវាសល់5សរុប2ចោលវាសល់7 13អត់មានឯងសរុបគេទេ12សរុប14បាទបាទបាទអូខេចាប់ពេលយើងគុណគ្នាទៅគឺ1363ប៉ុន្តែពេលយកវាទៅគិតក្នុងប្រវត្តិគុំយកអានេះវាបាទសម្រួលលេខណាហើយដល់អ្នកខ្លាគេយកទៀតគេយកនេះទៅសម្រួលគ្នាគេអត់យកអានេះទេតែនិយាយស្រួលយើងគេអត់ឃើញណាហ្នឹងដូច្នេះអានរបស់ឯងស្មើនឹងអង្គវ៉ាបៃរ៉ូថតប្រាប់បានប្រូបាតនៃព្រឹត្តិការណ៍អាហើយក៏តើចំឡងពីប្រធានមកវិញតែអាហើយគេថាប្រពេលអាហើយចំឡងពីប្រធានមកវិញទាំងអស់បាច់សរសេរណាក៏មើលគំរូសេរហើយចំឡងក៏សរសេរអញ្ចឹងដែរគ្រាន់តែយកគំនិតយកអីតែនេះឲ្យពេញចឹងមកតម្លោះគេឲ្យខ្មៅដៃឬឲ្យទៀតផ្លែក្រូចខ្មែរចឹងមិនទៅហ្នឹងដល់ផ្លែតិចតិចយើងសរសេរអសតាមនំតែគុណិតយើងប្រើហ្នឹងស្ដាយសរសេរប្រើហ្នឹងបាត់យើងមានស្អីច្បាស់លាស់មួយយើងស៊ីអត់អូខេដាក់អាប់ទេអីគេយកឡងខាងស្រង់ណាកន្លែងកន្លែងវាក់យកឡងខាងស្រង់ដល់ពីតាធានលោកថាអោតាយកបានបានអីមួយឃៀវណាបានបីឃៀវវាវតែមួយតាអូខេបីឃៀវតែមួយតាយ៉េចាំចំនួនករណីស្របរបស់វានេះនេះណាអានេះស្របគាត់ក៏មើលយើងស្រង់ហើយឃៀវក៏អស់នេះឡានមាន10ហើយយកម៉ែមានន័យថាយើងសរសេរមិនណាបើយើងសរសេរ10យក1អនុវត្តរូបមន្តបន្សំមិនគេយកអាណានុវាក់អាណានុវាក់ឯណាស់ហ្នឹងអាអាណាយកវាក់យកតោដាក់នៅលើហ្នឹងវាក់អានេះទៀតដល់គ្នាដល់គ្នា10 10 4សំអាត6វាក់ប៉ុណ្ណឹង4វាក់អូខេអញ្ចឹងស្មើណាស់អើម៉េចចុះមក10វាក់ចូលមកកាន់ទី9មកកាន់ហើយ8មកកាន់7ម
ការទៀត6យើងមិនចាំបាច់សរសេរក៏បានយើងសម្រួលអាហើយឲ្យបាត់ហ្មងបានតែជាទៀតនេះចាំសរសេរទៅសរសេរទៅលើសរសេរក្រោមទៅនេះហើយបើអត់សរសេរអត់អត់ទៅលើអត់ទៅក្រោមណាបានពួកនេះចាំដល់6សម្រួល6ហើយទៅឈឹងបាត់ឈឹងហ្មងនៅសល់ស្អីទៅ4 8 2 1អត់អត់រលីរលីផាតរលី1យត់ចាប់តាមសម្រួលទៀតសម្រួល4 2 10 8សម្រួល8 5ចាប់បាន10 2 1 8 1 1 7 7 8 10 21 21 10 10 210ប៉ុន្តែពេលយើងទៅកែប្រវត្តិក៏ពន្យល់ណាយកអីយកមករួមសម្រួលទៅជាអត់ណាបានណាអ្នកខ្លាចគេឃើញណាចិត្តប្រោបាអាស្មើនឹងអញរបស់អានៅលើអញរបស់ឯងសូមជួយគឺយកអាហ្នឹងមកប្រាងគុណ2ដល់គឺប្រាងគុណ2ប្រាងគុណ2គុណ3គុណ7ហើយយកប្រាងព្រោះយើងដាក់តាមមានប្រាងណាអត់ឯងហ្នឹងមានប្រាង7តោះ3 8ទៅព្រោះមួយព្រៃម៉ា5ព្រិច7ព្រិច3ព្រិចឥឡូវសល់បានសល់តែ2អាហោសល់18ដូច្នេះប្របាក់អារបស់យើងគឺស្មាត់2នៅលើ13អូខេប៉ុណ្ណឹងហើយ Yes ពេលគាត់ចាឡងទាំងស្រុងឡងទាំងស្រុងហើយបាច់គិតលេងវាចឹងហ្នឹងបេនោះវាថាម៉េចចាឡងទាំងស្រុងគាត់ចាឡងទាំងអំបាច់ដូរគ្នាដូរស្រីគេទេចាឡងឡើងមកហើយចាំយើងគិតវិធីអាគ្នាមានលេងណាស់ហ្នឹងអាគ្លីទៅឲ្យគេនៃថាពេលហ្នឹងគេថាយកបាត់មិនស្គៀវតែទីតាគុតណែទៅឡងកាត់ស្រងណែយកបាត់មិនស្គៀវតែទីតាអូខេមានន័យថាម៉េចពុទ្ធិបើមកពីពុទ្ធិយ៉ាងបោះស្រាយនឹងមកបាក់ចាយហ្មងមានន័យថាពេលហ្នឹងគឺយកបាក់ឲ្យ